បាទសូមគ្រប់ជំរាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមគ្រប់ជំរាបសួរលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទសូមស្វាគមន៍ការមកដល់សាជាថ្មីនៅកម្មវិធី Reading Club របស់វេទិកាផ្សព្វផ្សាយសហគមន៍ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California បាទអញ្ចឹងមកដល់ពេលនេះយើងបានរៀបចំកម្មវិធីសម្រាប់ថ្ងៃពុធម៉ោង 7:30 ម៉ោងនៅ California នេះបាន18ដងហើយយើងក៏មកដល់ជំពូកទី19ផងដែរអញ្ចឹងសភៅដែលយើងអានហ្នឹងគឺដែលមានចំណងជើងថា Khmer Rise ឬក៏ How I Escaped Genocide បាទអញ្ចឹងដោយសារសភៅ Khmer Rise នេះមានតែជាភាសាអង់គ្លេសហើយសង្ឃឹមថានៅពេលថ្ងៃអនាគតភាសាខ្មែរនឹងចេញឥឡូវហ្នឹងលោកពូ Patrick កែវដែលជាអ្នកនិពន្ធហ្នឹងលោកកំពុងតែខ្នះខ្នែងខិតខំធ្វើការបកប្រែហើយព្យាយាមរកអ្នក proofread ដើម្បីជួយសម្រួលភាសាខ្មែរហើយនៅពេលដែលចប់សពគ្រប់នឹងអាចមានជាភាសាខ្មែរដើម្បីឲ្យប្រិយមិត្តក៏ដូចជាអ្នកទស្សនាកម្មវិធីរបស់យើងអាចមានជាភាសាខ្មែរយកទៅអានហើយជាប្រយោជន៍សម្រាប់កូនខ្មែរយើងនៅស្រុកខ្មែរអាចអានស្វែងយល់ពីសភៅនេះតែម្ដងបាទអញ្ចឹងសម្រាប់ថ្ងៃនេះយើងមានក្រុមអ្នកអានយើង3នាក់ទៅខ្ញុំហើយលោកពូ Patrick កែវក៏គាត់បានចូលរួមជាមួយកម្មវិធីរបស់យើងហើយថ្ងៃនេះលោកមានភារកិច្ចធ្ងន់លោកចូលរួមក្នុងការអានផងហើយលោកចូលរួមចាំទទួលការបកស្រាយរាល់ចម្ងល់ឬក៏ពាក្យពេចន៍ដែលមានការបង្ទិលដោយប្រការណាមួយលោកនឹងបកស្រាយជូនហើយយើងក៏សូមស្វាគមន៍បើសិនប្រិយមិត្តអ្នកទស្សនាកម្មវិធីរបស់យើងមានអីចង់សាកសួរទៅអ្នកនិពន្ធផ្ទាល់លោកពូ Patrick កែវយើងនឹងលើកយកសំណួរទាំងនោះដើម្បីជូនលោកដើម្បីឲ្យលោកធ្វើការបកស្រាយអញ្ចឹងខ្ញុំសូមកញ្ញាដើម្បីណែនាំក្រុមសមាជិកបាទទី1សមាជិកក្រុមអ្នកអានលោកគ្រូ Derrick បាទជម្រាបសួរលោកគ្រូ Derrick ជម្រាបសួរលោកគ្រូជម្រាបសួរដល់គ្នាបាទហើយទី2លោកគ្រូ Viith បាទជម្រាបសួរលោកគ្រូ Viith ជម្រាបសួរបាទហើយកម្មវិធីយើងមានមោទនភាពមែនទែនយើងតែងតែមានអ្នកនិពន្ធផ្ទាល់លោកអញ្ជើញចូលមកក្នុងកម្មវិធីជាមួយយើងហើយលោកមានឱកាសដើម្បីស្ដាប់នៅកង្វល់ឬក៏មានចម្ងល់អីពីខាងក្រុមអ្នកអានក៏ដូចជាអ្នកទស្សនាដើម្បីលោកធ្វើការបកស្រាយភ្លាមបាទមិនចាំទុកយូរទេបាទអញ្ចឹងខ្ញុំសូមកញ្ញា ដើម្បីជម្រាបសួរលោកបាទជម្រាបសួរលោកពូ Patrick កែវបាទបាទជម្រាបសួរទាំងអស់គ្នា Hello Aloha បាទយើងមកដល់ជំពូកទី19ហើយសភៅនេះក៏គៀកចូលទៅកាន់ទីបញ្ចប់នៅពេលខាងមុខដល់ខ្លីដែរអញ្ចឹងយើងគិតថាយើងមានមោទនភាពហើយយើងមានភាពសប្បាយរីករាយណាស់ទោះបីជាយើងចេះខ្មែរចេះអង់គ្លេសយើងបានសិក្សាស្រាវជ្រាវយើងបានរៀនបានច្រើនប៉ុន្តែនៅពេលដែលមកអានសភៅ Khmer Rise ឬក៏ How I Escaped Genocide នេះយើងបានទទួលនៅចំណេះដឹងថ្មីពីឆាកជីវិតដំណើរបទពិសោធន៍ក៏ដូចជាជំពូកកាន់តែគៀកចប់គឺចូលមកដល់ដំណាក់កាលគេហៅថាការលើកទឹកចិត្តការជំរុញទឹកចិត្តឲ្យខំប្រឹងប្រែងតស៊ូដើម្បីឲ្យ rise ឡើងបាទអញ្ចឹងចង់ដឹងថាតើចាប់ពីជំពូក19តទៅរហូតដល់បញ្ចប់ហ្នឹងដើម្បីឲ្យ rise ហ្នឹងយ៉ាងម៉េចសូម complete បន្តតាមដានជាមួយកម្មវិធីរបស់យើងបាទហើយយើងសូមស្វាគមន៍ចំពោះការចូលរួមដោយផ្ទាល់ឬក៏មិនផ្ទាល់បើសិនមានអ្វីដែលចង់សាកសួរមកដល់កម្មវិធីរបស់យើងបាទអញ្ចឹងក្រុមអ្នកអានរបស់យើងសូមលោកគ្រូ Derrick សូមចាប់ផ្ដើមមុនគេបាទសូមជម្រាបលោកគ្រូបាទជំរាបនេះយើងខ្ញុំចាប់ដើមអាន chapter ពីពុកទី19មានចំណងជើង Tears of the Cambodian Refugees. The lives of the refugees has been seen as a second chances for most of refugees compared to the Khmer experience of living hell. Escaping Cambodia to become a refugee was nothing to write home about. In fact, it was terrifying. However, it was hardly a surprise that many chose to escape the communist state. For me, it was not only a choice, but an absolute necessity. Those who escaped paid the heaviest of prices. Freedom was hardly free, nor is any guarantee for the Cambodian refugees. Many died at the Dong Rak Mountains by the hundreds. Those who came before me faced just that. Thai authorities turned the refugees back to Cambodia at the Viith mountain. By the busloads, Cambodian refugees were dumped at Phnom Dong Rak of Viith, Cambodia. Seeking freedoms, they paid the price with their lives.
The Thai authorities returned Cambodian refugees into mountains and forests was anybody's guess. In the process, refugees died by the hundreds, if not thousands, due to the starvations and mine explosions created by powerful countries thousands miles away. Phnom direct Cambodian refugees horror stories echo throughout the world. Those who survived the ordeal and could not bear to live it again under the common state where the most basic citizen rights were suppressed. They escaped again, drying the Cambodian refugees' tears for the second wave of Cambodian refugees as the Pol Pot regime, the United Nations Refugees Agency stepped in at great financial cost. For nearly 1 year, I called Kawi Down refugee camp, quote, home, end quote, the place that was nothing more than an abandoned forestry. Thai authorities commanded insane amounts of money for renting it to the United Nations High Commissioners for Refugees, abbreviation short form UNHCR, the UN Refugee Agency. With mountains of bamboos available, refugees helped themselves build collective living shelters. Later, it became the largest bamboo city the world has ever seen. When you built, they will come, and they came. In the matters of a few months, Kawi Down swelled to more than 40,000 refugees that lives in sections from 1 to 20, and there was many more to come. Thank you, Dr. Derrick. Thai refugee camp was nothing short of prison, surrounded with wire fence and controlled by Thai soldiers. Freedom was not free, it was limited to fence and guarded by machine gun. Refugees lived on a dependent millwright, dry fish, and canned goods. Water was brought in by a truckload. These feeding was so foreign to me. Additionally, crime were everywhere. They'll kill right next door to where you sleep. Women reported rape, men reported torture, and no one came to help. Innocent Cambodian refugee was forced to carry war supply against their will. During the night, rampant Khmer Rouge came inside the camp at will. They forced refugees to carry war supply and weapons. The Khmer Rouge continue its military plan to gain control backed by China, while the other freedom fighter group received military aid through Thailand. The group were armed to fight against the Vietnam installed government, which occupied Cambodia since January 1979. Arriving at the first group of refugees, I live in Section 1, within an arm linked to agencies such as UNHCR, World Vision, and Catholic Relief Service, CRS. I became a warehouse storeroom manager and distributed food to the refugees by thousands, but fear remained. And among the 40,000 refugees, I was trapped inside wire fence. Daily existence relies solely on the mercy of a humanitarian and aid paid by donors from foreign countries. When your existing rely on the mercy of other life was purposeless, and that was the consensus of feeling among the refugees. For those who maintain contact with relatives abroad, such as America, Australia, Canada, and France, hope was on the horizon. With proper paperwork, they were able to fly out to reunite with their relative aboard. On the contrary, I had none. A glimmer of hope for real freedom was just a dream, and that dream was all I have. Escaping the U.S. triggered war and the Khmer Rouge terror in one lifetime was not enough. I have to find a way out. While volunteering for international humanitarian agencies such as CRS, my niche was the English language. I could speak, read, and write proficiently, enough to be useful as a translator.
which was a rare commodity. Those who could speak English were killed during the Pol Pot regime. Keeping my dream alive, I provide English lessons to those who were willing to learn. Then I got a lucky break. There was a job announcement for English translator. I went in for the interview and landed a job with the U.S. Embassy, a joint voluntary agency, JVA, Khmer section in Bangkok, Thailand. It was a miracle by itself to get a real paying job as a refugee. In life, it is only moment like this that matter, and I finally got one, thanks to American named Carl C, who chose me for the job. I was assigned to work on the refugee resettlement program as a translator, 1980 to 1981, where volume of letter in Cambodian language awaited. The refugees sent letter to the U.S. Embassy requesting a refugee status to resettle in the United States. 100 came through my desk daily. My work involved translating each letter into legal form for further background interview, documentation, and processing for a field interview. When one letter was finished, I moved to the next as fast as I could. Every hour of every day, every week, and every month, I came across volume and separation of war story, every kind imaginable. I could feel the agony as a refugee, plead for a glimpse of hope for a second chance at a new life in a new land and a new horizon. My tears flowed with every letter I went over. My peers couldn't understand why my face was wet all the time. Most refugees were separated from some. I was separated from all and suffered the greatest personal loss imaginable. In any case, I was grateful for the work. As far as I was concerned, the wall have been fitted into the door at this point. I could sense some freedom for the first time since I left home 5 years ago. When Pol Pot took power in April of 1975, many thanked for the support and the encouragement from caseworker colleagues, mostly those from the United States. In my eye, you are truly angel. With office based in Bangkok, hotel room became home. As an employee of embassy agency, I was reasonably free for the first time. I earned a decent living in Bangkok, Thailand, where only a few were granted these privileges. No longer an illegal aliens, I could travel to most corners of Thailand. With a team of caseworkers, most came from the United States. Life couldn't have been better compared to the refugee camp. My first field assignment was Chonburi refugee camps, a transit center. Thousands of Vietnamese, Lao, and Cambodian refugees wait patiently for their field interview. The chance to resettle in the United States. Chonburi is about 100 kilometers southeast of Bangkok, where thousands of refugees wait anxiously for sponsorships in the United States. I was an English Cambodian translator for Patty, an American caseworker from South Dakota. It was amazing to see that after years of suffering, thousands were finally given a chance to reunite with their relatives. In the camp, they say goodbye to another with tears while at the same time despairing the life in the refugee camps. Among dozens of caseworkers, Patty and I worked like bees and interviewed dozens of refugees each day. We have reviewed every kind of story imaginable. We could feel the deep sense of agency on the refugee lives. We knew that one day delays feel like an eternity of waiting for each one of them. We was a great team working on Saturday to speed up the process. The next assignment was my route refugee camps on the Cambodian-Thai's western border. It is located in Trat province of Thailand, 40 minutes north of Klong Yai, a day's walk from Koh Kong province, Cambodia.
My route was so near to Cambodians. Every time I enter the camp, I feel that I may not be able to get back. I often experience severe anxiety attack. The feeling of not being able to return from my route was the most serious side effect that I had to overcome. There's many refugees were known to be Khmer Rouge, and they was everywhere. Seated right in front of me, a family of 5 intact. Parent and 3 children claimed to be an urban family from Phnom Penh, but no one in the family could read and write Cambodians. The case was deferred for additional information. It was not a total surprise if some Khmer Rouge fell through the crack from the resettlement into the United States. In the Bangkok office, I continue to assist in compiling refugee information and documentation. The total effort moved thousands of Cambodian refugees to settle in the United States, where many become managers, doctors, and lawyers. For me, a miracle breakthrough. During my work with immigration officers, work side by side, we decided to feed those Cambodian refugees. It was a huge task, but we were up to the challenge. Refugees look up to us for hope, and it's the only hope they ever had. Most have no idea that their fate was about to change. Thousands of refugees has been approved to resettle in the United States. Heaven was hell. Relies on the single pen stroke with the blue stamp that say approved. It was beyond priceless to witness the happy face when refugees receive approval stamps. When they celebrated their joys with happiness. Tears and tears for many, this was the first time that they could finally genuinely smile. Among them, on the list was my name, not because I have a relative in America, but because of total kindness of strangers and the people of Brunswick, Maine, not knowing to me, opened their heart and home for refugees from Cambodia. In August of 1981, I was sent to Lumpini, Bangkok, waiting for departure, destination America. Finally, my success was confirmed in the middle of the room without wall, Chonburi. The immigrant officer told me, okay? Incredible. Yeah. Your worst nightmare is officially over, kid. He shook my hand and gave me the best wishes. I know you will do well in America. I couldn't say anything overjoyed with a great encouragement. He believed in me. I smiled with tears for the first time in many years. Courage finally became a reality in my favor. While I celebrated my achieved destiny, the memory of my father's words ran through my tears. Was this what he meant when he said, "Go west, my sons"? Only one of his 4 children made it. As I look back, I could see how far I had come through the land of good and evil, not necessarily in that order. New opportunities were on the horizon, but many Cambodians could not say the same, including my relatives at home. Some died, some continue living to face new nightmares in New Cambodia. I was on my way to the new land thousands of miles across the sea, but life in America was hardly a rose garden as most people may think. As penniless refugee navigating life through a free market economy was nothing short of others' hell. However, you make your own hell or you make your own garden, as Rosie.
as your heart desires, until the day came. I never realized the degree of strength I never knew I had. On a jumbo plane AM747 of about 400 refugees, my work continued. Refugees got sick on the flight from Bangkok to San Francisco. They vomited all over their seats, not knowing what to do. They had no clue that the strange feeling in their stomach was air sickness. For refugees, this was the first time they had ever flown. They panicked about dying. Many wanted to get out the plane. I went on the speaker and explained this condition in Cambodian. They immediately calmed down. Among popular refugee stories, this one was at top of the list. Also, using a plane lavatory for the first time was among the most popular stories as well. When the plane stopped at Tokyo airport for refueling, I recall that people started searching for a voice that I had previously been on the loudspeaker. They understood about the air sickness, but were not so sure about using the lavatory. I told them what they should do their business the same way they normally do, but then to wash their hands before leaving the room. At the time, I had not been aware the most refugees had never used a Western style toilet. They didn't flush the toilet before washing their hands. Can you imagine what happened when a few hundred people use the restroom without flushing? The Japanese worker had a field day just to say the least. Oh, yeah. When we arrived at San Francisco airport, we were all really excited about the night. Skyline was the plane descended at 2 a.m. As we stepped on the tarmac. There was a good distance walks to the ground floor gate. The ground temperature dropped to near 0 degree as culture shock of a time life. Most went back for a blanket, while a few made it to the gate, a lesson learned on the first step into America. We had no problem surviving slavery in Cambodia, but were not so sure about the America weather. Thank you បាទចូលមកដល់ជំពូកទី19នេះចូលមកដល់ទឹកដីសហរដ្ឋអាមេរិកហើយបន្ទាប់ពីនៅក្នុងរបបបល័យពូជសាសន៍3ឆ្នាំ8ខែ20ថ្ងៃនៅជំរុំរយៈពេលមករយៈទៀតឥឡូវហ្នឹងបានជិះគេហៅថាដៃហោះបាទអ្នកខ្លះគេអត់ស្គាល់យន្តហោះគេថាដៃចេះហោះបាទអញ្ចឹងខ្ញុំសូមអញ្ជើញលោកគ្រូ Derrick ចាប់ផ្ដើមមានអីចង់សាកសួរលោកគ្រូ Patrick កែវដែលជាអ្នកនិពន្ធសូមអញ្ជើញលោកគ្រូ Derrick បាទ unmute បាទលោកគ្រូ Derrick unmute បាទ Okay, awkward, sorry. Always problem with the mute, but សំណួរខ្ញុំកាន់ទៅលោកគ្រូ Patrick កែវបាទនៅទំព័រខ្ញុំបានរីកអាននឹងមកចំនួននោះលោកគ្រូវគ្គទី1ជនភៀសខ្លួនមួយចំនួនគេដឹកទម្លាក់ទៅក្នុងដងរ៉ែក៏ប៉ុន្តែចំនួននោះលោកគ្រូអត់ទាន់មកមួយគេទេខ្ញុំយល់អញ្ចឹងដែរក៏ប៉ុន្តែដល់មកក្រោយមកជំនុំនោះគេបង្កើតរួចហើយគេឲ្យដោយ UN ទទួលខុសត្រូវពីរឿងមកតែលោកគ្រូនៅពេលនោះយល់យ៉ាងម៉េចដែរមុនដែលគេជំនះទៅលោកគ្រូអត់ឃើញទេដល់វគ្គទី2ដែលគ្រូចូលមកឃើញអ្វីៗដូចគេរៀបចំដំណើរការបានខ្លះហើយហ្នឹងហើយខ្ញុំកាលពីគេដឹកជនភៀសខ្លួនមុនដំបូងហ្នឹងពីខែប្រហែលខែកាលនោះខែ5ហ៎ខែ5ខែ4ខែ5ហ្នឹងឯងនៅគេដឹកចេញពី
តាមពិតចេញពីណែអត់ចូលទៅក្នុងថៃឡើយនៅព្រំដែនខ្មែរថៃ you know ខ្ញុំអត់ដឹងដែរកាលនោះខ្ញុំអត់ទាន់ទៅដល់ឡើយ you know គេដឹកចេញមកហើយដល់ពួកនឹងគ្នាដើរត្រឡប់មកវិញ you know ងាប់តាមផ្លូវនឹងតាមច្រើនណាងាប់មកដល់មកជំនុំវិញមកជំនុំថ្មីជំនុំ07ហើយនឹងស្អីខ្សែ2ស្អីហ្នឹងណា you know នាំគ្នារត់មកវិញដល់ពេលខ្ញុំមកដល់ខែដាងហ្នឹងវាខែ11ហើយខ្ញុំមកដល់ខែ10ចុងខែ10មកដល់ខ្ញុំនៅជំរុំ007គេហៅជំរុំថ្មីកន្លែងហ្នឹងហើយដល់ពេលខ្ញុំមកដល់ជំរុំខែដាំងថ្ងៃទី1ហ្នឹងអត់មានអីទេមានតែសេព្រៃហើយគេពាត់អរែងបលាអរែងដែកបលាជុំវិញនឹងកន្លែងគេធំខ្ញុំដើរដល់ឯកាលនោះទៅមុនដំបូងគ្នាតែថ្ងៃទី1គ្នាតែប្រហែលជា100នាក់អីដែរ you know ឡានប្រហែលជា10 20អីចឹងណាទៅ100 200នាក់អីទេមុនដំបូង you know តទៅពីថ្ងៃបន្ទាប់មកវាបានឡើងប្រហែលជា2ខែក្រោយមកបានឡើងរហូតដល់ 40,000 តែម្ដងហ្នឹងហើយខ្ញុំអត់បានជួបឃើញទេមុន you know មួយដោយសារពួកនឹងឯងបានពួក United Nation ខាងអរែង Refugee ហ្នឹងគេមកចរចាជាមួយថៃ authority ហ្នឹងដើម្បីជួលកន្លែងប្រទេសថៃដាងហ្នឹងធ្វើជាជំរុំជនភៀសខ្លួនអញ្ចឹងក៏ថៃហ្នឹងបានលុយមិនស្ទើរទេណាបានលុយពីអាមេរិកពី United Nation ព្រោះយើងជួលកន្លែងគេ spray ភ្នំហ្នឹងមានទុកចោលមានទៅធ្វើអីកើតកន្លែងហ្នឹងបាទមានសំណួរមួយទៀតលោកគ្រូដែលពាក់ព័ន្ធតែគេ UN ទទួលខុសត្រូវឬថាឡានមានឡានកាំញុងអីគេទៅដឹកប្រមូលជនភៀសខ្លួនមកវិញមែនទេ No គេឡានកាំញុងឡានក្រុងគេទៅដឹកពីជនពីកន្លែង007ហ្នឹងណាបាទគេដឹកមកភ្នំដងរ៉ៃទេអញ្ចឹងអត់ទេដាក់ភ្នំដងរ៉ៃងាប់អស់អាខ្លះត្រូវដើរមកខ្លួនឯងមកជំរុំអញ្ចឹងមកជំរុំនឹងម្ដងទៀតមានអាណាទៅដឹកទេមានអ្នកដែលនៅក្រាញ់អ្នកដែលនៅក្រាញ់អត់ចុះមកភ្នំដងរែកសុខចិត្តបើសិនជាថៃបាញ់ងាប់ហើយសុខចិត្តនៅក្រាញ់នៅហ្នឹងអាហ្នឹងបានគេ you know ប្រមូលមកវិញហ្នឹងហើយគេប្រមូលមកខ្លះវិញពួកហ្នឹងគេយកទៅដាក់នៅអីខ្សែធូប៉ុន្តែគ្មានច្រើនទេបានប្រហែលជា60នាក់អីហ្នឹង100នាក់អីហ្នឹងយ៉ាងច្រើនកាលនោះ you know ប៉ុន្តែពួក majority ដើរចេញពីភ្នំដងរែកមកខ្លះងាប់ខ្លះអី you know អត់បាយជន់មានជន់អីមកម្ដងទៀតខ្លះអត់ហ៊ានទៅវិញនៅមកនៅស្រុកខ្មែរនៅបាត់ដំបងនៅសៀមរាបហ្នឹងហ្មងអត់ទៅវិញខ្លាចអរគុណលោក Yeah, well, I'm glad you all make it here into US. Amazing story. Yes, I have a little bit of opportunity living there in Chhay. So my question to you is, how do they give you the house, like a hut? I get built up. How do they distribute the food and what type of food? Can you explain a little bit on that? Okay ហ្នឹងហើយខ្ញុំនឹងជាអ្នកចែកខ្ញុំជាមីធំគេអ្នកកាន់ឃ្លាំងចែកឲ្យអង្គណាចែកទៅសង្កាត់បានអីមកហ្នឹងគឺខ្ញុំនឹងឯងព្រោះអីខ្ញុំចេះអង់គ្លេសមានតែម្នាក់ឯងហ្នឹងហើយនឹងពួកអាមេរិកកាំងពួកអីអត់ចេះខ្មែរណាពួកធៀមដែលវាជួយនឹងដែរក៏អត់ចេះខ្មែរទេហើយហ្នឹងហើយមុនដំបូងហ្នឹងគឺសិតតែព្រិចគេឲ្យជើងជាប់កាប់គេឲ្យកបិតឲ្យអីហ្នឹងគេឲ្យអាស័យមានអាស័យគេពួកថៃគេដឹកមកទាំងឡានគោចោលនៅហ្នឹងណាហើយយើងហ្នឹងអ្នកដែលទៅហ្នឹងទៅយកអាស័យហ្នឹងធ្វើខ្ទមនៅខ្លួនឯងទៅអញ្ចឹងណាហើយពួកហ្នឹងបកែខ្មែរយើងងាប់ហើយលយស្អីធ្វើផ្លែតធ្វើ you know នៅឡើងស្អាតចេះមិនជាលយអីណាទេពេលគាត់ថាគេធ្វើតនឿធ្វើអីហ្នឹងយើងដេកអត់មានដេកដីទៀតទេគេដេកលើតនឿតែហ្មងជួអាស័យវាច្រើននោះ you know ហើយបាយទឹកហ្នឹងគឺអង្គហ្មងគេចែកឲ្យហ្មង you know ក្នុងគ្រួសារមួយគ្រួសារស្អាតយើងអ្នកមានម៉ាណាអញ្ចឹងណា you know ក្នុង
ក្នុងម្នាក់គឺគេឲ្យម្នាក់បាទបើសិនជាយើងមានដូចគេរាប់ថាមួយទឹកគេចែកម្ដងអញ្ចឹងគេឲ្យប្រហែលគីឡូបើយើងមានគ្រួសារ4នាក់អញ្ចឹងគេឲ្យ5គីឡូឬក៏10គីឡូអីចឹងណាហ្នឹងហើយគេឲ្យយើងហើយយើងគេឲ្យទៅមីក្រុមគេចែកជាក្រុមយើងចាសាងជាក្រុមទៅមីក្រុមហ្នឹងមកយកអង្គកន្លែងខ្ញុំហើយយកទៅដល់ចែកគ្នាទៅដល់ក្រោយមកគឺឡានថៃទឹកដឹកដាក់ឲ្យក្រុមតែម្ដងដាក់មួយទឹកដាក់ទៅក្រុមមួយទឹកដាក់ទៅក្រុមឲ្យតែម្ដងហើយយើងក្រុមហ្នឹងវល់កំប៉ុងវល់អីចែកគ្នាណាហ្នឹងយើងអត់មានអីគីឡូអីទេយើងដឹងតែ4កំប៉ុង1គីឡូ4កំប៉ុង1គីឡូយ៉ាគីឡូកំប៉ុងដល់គោហ្នឹងហើយយើងចែកត្រីផ្លាធូហ្នឹងហើយកំប៉ុងត្រីផ្លាធូត្រីខកំប៉ុងហើយនឹងសាច់មាន់ការីកំប៉ុងខ្មែរយើងហៅតែហ្នឹងឯងអត់មានទេអត់មានដល់ពួកខ្ញុំអត់ឃើញការីនោះពួកខ្ញុំត្រូវការដែរយើងត្រូវការមានអីណាមានតែស្លការីហ្នឹងឯងហើយនឹងតែខកំប៉ុងបាទខ្ញុំចាំច្បាស់ណាស់តាដោយឡើងខាងសួរអញ្ចឹងដល់ពេលបើកម្ដងតែផ្លាទូនឹងមកខ្មែរយើងបកកែស្អីនេះគេយកទៅត្រាំទឹកមួយប្រៃគេយកត្រាំទឹកហើយយកជៀនសាថ្មីហើយគេដាក់ស្អីគេលយឆ្ងាញ់មកគេបាទសំបីថ្ងៃនេះចង្កាលខ្ញុំក៏យ៉ាំត្រីផ្លាទូនឹងដែរនឹកឃើញហ៎បាទតែខ្ញុំចូលចិត្តណាស់ហើយមួយទៀតហ្នឹងដល់ពេលយើងដើរចេញចូលនៅក្នុងជំរំហ្នឹងយើងត្រូវមានអីខ្លះបើយើងនៅក្នុងជំរំហ្នឹងយើងអត់ចាំបាច់មានអីទេបាទនៅក្នុងជំរំហ្នឹងកុំឲ្យយើងដើរចេញក្រៅអូខេកុំឲ្យយើងដើរចេញក្រៅអ្នកខ្លះគេដើរចេញក្រៅទៅរត់ពុនណាទៅទិញអីវ៉ៃអវ៉ាន់ពីប្រជាជនថៃយកមកលក់នៅក្នុងខែដាងហ្នឹងណាបាទអាហ្នឹងជួនណាពួកថៃចាប់បានគេធ្វើបាបយើងណាបាទប៉ុន្តែយើងមានតំណែងទាំងដល់ក្រោយមកគេដឹងរបៀបគ្នាអញ្ចឹងឲ្យពួកថៃហ្នឹងគេយកមកលក់នៅតាមជាលបងហ្នឹងណាហើយយើងទៅទិញយកមកហើយលក់ទៅអញ្ចឹងណាហ្នឹងហើយប៉ុន្តែអត់មានអីទេមុនដំបូងមានតែគេធ្វើសិតតលបងលួសហ្នឹងហើយគ្រប់ជ្រុងមានកំភ្លើងសិតកំភ្លើងយន្តទាំងអស់ពួកថៃគេនៅយាមនៅហ្នឹងណាយាមខាងមុខច្រើនជាងគេហើយនឹងជប់គ្រប់ជ្រុងគាត់អត់ឲ្យយើងចេញទេព្រោះជួនណាយប់មានមនុស្សមានខ្មែរខំចូលមកតាខ្មែរខំចូលមកគៀយកប្រជាជននឹងទៅឲ្យជួយលីកំភ្លើងណាហ្នឹងខ្មែរខំពួកខ្មែរសេរីពួកជំរុំថ្មីហ្នឹងព្រោះត្រូវការមនុស្សជួយឲ្យទៅលីកំភ្លើងលីអីនោះមកគៀគ្នាយកទៅវិញ Okay, Kerry, go ahead, buddy. Gary. Sometimes listen to the meeting. What was your highest and lowest point when you were working at the U.S. Embassy? Yeah. Well, the lowest point we you compare to refugee ហើយយើង compare មកការយល់នៅសម័យប៉ុលពតនោះវាគ្មាន low point អីទៀតទេនៅយើងមិនដល់បាងកកហើយយើងដេកសេអតាល់ហ្នឹងហើយគេបោកខោឲ្យយើងទៀតហ្នឹង low point របស់ខ្ញុំហ្នឹងគឺនៅពេលដែលខ្ញុំបកប្រែសម្បត្តិឲ្យខ្មែរយើងមុនពួកខៃដាងទាំងអស់មុននឹងអ្នកដែលបានមកអាមេរិកហ្នឹងគេសរសេរសម្បត្តិទៅ embassy ទៅសុំខ្លួនជាអ្នកភៀសខ្លួនដើម្បីឲ្យអាមេរិកកាំងមើលទៅយើងសរសេរមិនទៅយើងបកប្រែខ្ញុំជាអ្នកបកប្រែដាក់ក្រុមគ្រួសារគាត់មានប៉ុន្មានអ្នកបាយប្រមាណអីប៉ុន្មានស្លាប់អីប៉ុន្មានយើងរៀបជារឿងរៀបចំជា case ហ្នឹងហើយដល់ពេលហ្នឹងយើងរៀបទៅយើងឃើញថាវាវេទនាប៉ុន្តែវេទនាមិនដល់វាមកចំពោះខ្ញុំវិញរៀបរឿងគេម្ដងវានឹកតូចចិត្តខ្លួនឯងព្រោះគេមានបងប្អូនបាយគ្នាមែនតែគេមានបងប្អូន2 3នាក់មកជាមួយអីចឹងទៅបែកតាពុកនៅម្ដាយក៏បែកបងប្រុសនៅបងស្រីអីចឹងតែខ្ញុំម្នាក់ឯងគត់មកអត់មានណាទាំងអស់មកគេហៅថាក្បាលមួយហើយអាហ្នឹងជា low point របស់ខ្ញុំប៉ុន្តែខ្ញុំគ្រាន់តែថាជា low point មែនប៉ុន្តែខ្ញុំវាមានចិត្តរឹងមាំមួយថាអត់មានត្រូវអី
យកអារឿងហ្នឹងយកមកដាក់ក្នុងខ្លួននេះយើងពេលហ្នឹងយើង sad មែនប៉ុន្តែយើងវាមានសំណាងជាងគេហើយ you know យើងមកដល់ Bangkok ហើយយើងធ្វើការបានលុយ$10ហើយដេកនៅអូតែលទៅណាមានឡានជូនទៅ you know មានអ្នកបើថាចង់ទៅណាអ្នកពួកថៃហ្នឹងគេទៅបកប្រែឲ្យយើងទៅពេទ្យអីក៏ពួកអរ៉ែងថៃហ្នឹងគេចេះភាសាថៃនោះគេនាំយើងទៅយើងដូចជាគេថាទៅដូចជា king ណា you know អាហ្នឹងប៉ុន្តែគាត់ថាយើង set នៅពេលហ្នឹងហើយពេលយើងទៅបកប្រែតាមជំរុំតាមអីហ្នឹងទៅជួបប្រជាជនយើងនិយាយប្រាប់អរគ្នាគាត់ផោគាត់អីចឹងទៅយើងដល់ពេលគាត់អត់បានគេ reject គេអីចឹងទៅឃើញគាត់ sad គាត់អីចឹងណាមកហើយយើងអាហ្នឹងអាចជា low point របស់ខ្ញុំប៉ុន្តែយើងយើងជួយកើតក៏ជួយទៅយើងជួយមិនកើតក៏មិនដឹងធ្វើមិនដែរគាត់តែប្រាប់គាត់ថាពួកមេកាំងគេតឹងរឹងរឿងផោឲ្យគាត់មកប្រាប់គេតាមស្រួលវិញទៅប្រាប់សារភាពប្រាប់គេត្រង់មកថាការនឹងខ្ញុំមកមុនដំបូងខ្ញុំភ័យពេកអីចឹងទៅខ្ញុំមិនហ៊ានប្រាប់ថាបងប្អូនខ្ញុំនៅចឹងខ្លាចគេអត់ឲ្យទៅអីចឹងណាយើងប្រាប់គេស្រួលបួលវិញទៅគេធ្វើរៀបការឲ្យវិញគេធ្វើ case នឹងឲ្យយើងមានយើងឥឡូវមានបងស្រី2នាក់ទៀតនៅជំរុំណាអញ្ចឹងគេដល់ឲ្យតន់យើងទៅគេចាំឲ្យគេទៅយកគេឲ្យពួកថៃនឹងទៅយកពួកបងប្អូនយើងនឹងមកដល់ជំរុំនឹងគេបញ្ចូល case ជាមួយគ្នាអានឹងបានគេរៀបចំទៅម្ដងគាត់ថាយើងចាំយូរបន្តិចចាំទៅខ្មែរយើងគាត់ថាចាំមួយថ្ងៃ2ថ្ងៃហ្នឹងក៏យំវេទនានឹងដែរ you know ហ្នឹងណាចាំពី3ខែទៅងំគេធ្វើ case ធ្វើអីឲ្យបានទាំងអស់គ្នាជុំគ្នាអ្នកខ្លះអត់ចង់អញ្ចឹងទេគាត់ថាអូអត់បាច់ខ្ញុំអត់ចង់ចាំទេខ្ញុំចង់ទៅធ្វើមើលខ្លួនឯងនឹង you know ធ្វើមើលខ្លួនឯងនឹង you know មានតែអ្នកខ្លះទៅឲ្យទៅដល់ពេលបងប្អូនមកក្រោយគេមក claim ថាគាត់ជាបងប្អូនអាមេរិកមានឲ្យទៅណា reject ពេញហ្នឹងឯង you know ហ្នឹង low point ខ្ញុំហើយហ្នឹង បាទ Kerry anything else or you want to give the floor to me Forgot to mute. I guess as an experienced translator, what advice would you give to the young Khmer translators of our generation? Oh, well, ចំពោះខ្ញុំឯណាត្រូវមាន a lot of empathy, you know, a lot of patience, a lot of understanding, and trying to understand the whole pictures, you know, the forest. Just the tree, just the word that they tell you, you know, try to understand the situation first, you know, what are their situation, you know, and you need to learn about the whole story, the whole situation, what it's all about. For example, like Cambodian refugee, the goal is want to come to America. Okay, and then you learn about how can they be qualified as a refugee and come to America. And there is only a couple of issues, you know, and then you learn that issue strongly, and then you seeking guidance from the policy maker, you know, so that you can prepare yourself and translate in a way, in a context that can help them. Not just word that they say, the situation context, you know, and that's what I would recommend it to the young translator, and be patient and be you know, sympathy, kind as possible, because you know they were scared. You know, most people when come to sit down with American people, they don't know, they just scared. They don't do anything wrong, they just feel feel scared. You know, even though you tell them, you know, anybody that come to my desk, I told them ahead of time, when you come here, it means you're safe. You know, we need to help you to prepare the case to go to America. And we want you to be as honest as possible. Don't be afraid, tell us the truth. You know, that's the main thing. The truth, you know, will set you free. And not only that, being a translator, like I was working at a school district for a number of years myself too. And you got to understand a certain word that they use, you got to change it around to the way it's understandable
to the person you translate it to. You just don't go whatever they say and you just go directly translate like they say. You know, you gotta like the Kru Sanghak is the best one. You know how the time toy crew in Khmer, meaning you have to put a little bit of spice to make it make sense. Yeah, but sometimes you have to understand, American that go to work in refugee, they speak Khmer. Yeah. But they don't let you know that they speak Khmer. Yeah, they do. They do. You know, and then when you translate something that's not what they said, you know, you're in trouble. You know, so that's why you have to be very careful. Yeah. You know, because they can hear it. You know, they can hear the sound. You know, ku krabay my pa ma a chang tay. You know, how yung bộ phe chiaក្រុមគ្រួសារជាអី family ជាអីចឹងជួនណាវាថាវាអត់មានលឺពាក្យនឹងផងហ្នឹងវាថាឯងអត់លឺពាក្យប៉ាម៉ាក់មែន but the family the whole family you know then he kind of backed off a little bit you know so yeah it's not an easy task. But for me, it's a miracle that the guy named Carl, I just spoke to him a couple of days ago. I just wished him a happy birthday. I found him. He lived in Massachusetts. And he read my book. You know, we have a lot of conversation. He said, man, I didn't know that you gone through, because he feel that at the time that I was with him, with U.S. Embassy, I'm one of the brightest, you know. He thought that I come in with the family and all that. He didn't know that I come to America by myself. He didn't know, you know. And he read my book and he said, man, he just do a lot of stuff. So yeah, I get in touch with him. Thank you, Gary, for drawing our attention regarding interpretation and translation. You know, even though you are fluent in English, it's not mean you can interpret or you can translate everything. You know, if without learning about, for instance, if you want to be interpreter at the court, you have to learn about all the stuff related to the court. If you want to be an interpreter at the hospital or the clinic, you have to learn about terminology, about the medical this and that. So it's not mean when you speak, you learn, you know English quite well, you can translate in every field. No, that is not make sense. So this is the big challenge. This is the big challenge in our language community, because some people, they say, oh, I've been living in America for like years, and I've been to college, I've been to university, this and that. But even though you have been living here for a year, you are graduate from university, you cannot translate in every field. Yeah. If you want to be a general translator, you have to build on general knowledge, and you have to learn a different type of field adeptly. So for instance, for me, even though I can interpret, I can translate this and that, because some field I refuse to translate, like the court. I cannot go to the court and to be an interpreter or translator, or I cannot go to the hospital, to the clinic to be a interpreter or translator, unless I do a lot of study regarding all the subject related. I feel confident myself that I can translate it, so I can do it. Yeah, if I'm not feel comfortable, I don't want to harm people. Yeah, because it's very dangerous job. It is not easy job. Yeah. Yeah, ខ្ញុំសូមនិយាយជាភាសាខ្មែរតិចកន្លែងចំណុចនេះសំខាន់មែនតើ And one more before you do that, Loco, our Khmer is speaking backward. When you speak in English, it go forward. So you cool probably like a lot. So when you mouth, that's a hard part for me when I translate. Yeah. Okay. Thank you, Loco. Yeah. អរគុណលោកគូវិតដែលបានសរសើរខ្ញុំថាខ្ញុំអាចបកប្រែបានខ្ញុំបកបានកន្លែងនេះដោយសារខ្ញុំយល់ពី context ហើយយើងបដិប្រសងយល់ពី subject នឹងជាមួយគ្នាប៉ុន្តែយើងខ្លាយទៅជាអ្នកបកប្រែទាំងបកប្រែផ្ទាល់មាត់គេហៅថា interpreter
ឬក៏ translator ហ្នឹងភាគច្រើនគេបកទៅលើกระดาษហ្នឹងគឺយើងមិនអាចថាយើងចេះអង់គ្លេសយើងអាចធ្វើការងារនឹងបានទាំងអស់ទេលុះត្រាតែយើងរៀនសូត្រទៅលើអា subject ហ្នឹងឲ្យបានច្បាស់លាស់បានយើងអាចបកទៅវាត្រូវទៅតាមអ្វីដែលគេហៅថាវិជ្ជាជីវៈព្រោះអីខ្ញុំសូមទទូចផងដែរបើសិនយើងចេះអង់គ្លេសមែនបើសិនយើងមិនច្បាស់ទៅលើនៅក្នុង field ណាមួយយើងគួរកុំតែបន្ថយខ្លួនព្រោះយើងបកហើយវាទៅណាប៉ុន្តែអ្នកដែលរងគ្រោះគឺអ្នកដែលគេពឹងយើងឲ្យបកឲ្យហើយវាធ្វើឲ្យអារឿងហ្នឹងជួនកាលសទៅជាខ្មៅជួនកាលរឿងហ្នឹងគេហៅថាមើលទៅដូចជាមិនសូវធ្ងន់ធ្ងរទេទៅជាធ្ងន់ធ្ងរបាទអូម៉ាថារឿងហ្នឹងអាចត្រូវសម្រាលទោសបានណាអូម៉ាប៉ុន្តែដល់ពេលបកទៅបកលិចបកកើតទៅជាអូអានេះមិនបាច់ទេអាហ្នឹងជាប់គុកយ៉ាងណាក៏5ឆ្នាំដែរតាមពិតរឿងហ្នឹងអាចវាអត់មានករណីទៅធ្ងន់ធ្ងរដល់ជាប់គុកជាប់ច្រវាយគាត់ណាយកមនុស្សហ្នឹងទៅអប់រំមកជាការស្រេចទេប៉ុន្តែកាលណាយើងបកប្រឡត់ខុសអាហ្នឹងរឿងហ្មងអាហ្នឹងបញ្ហាតាក់ទងរឿងផ្លូវច្បាប់បើតាក់ទងរឿងពេទ្យទៀតអាហ្នឹងកាន់តែមហាគ្រោះថ្នាក់បាទជួនកាលឈឺដៃទៅវះពោះចប់បដ ாய் ការបកប្រែនេះគាត់តែជាលើកឧទាហរណ៍មួយទេអញ្ចឹងអរគុណ Kerry Chhay ដែលបានលើកទៅលើការបកប្រែនេះហើយខ្ញុំក៏អត់ដែរតាំងខ្លួនថាជាខ្ញុំអាចបកអ្វីបានទាំងអស់ដែរបើសិនខ្ញុំមានគេថាភាពកក់ក្ដៅខ្ញុំអាចយល់ពីបរិបទខ្ញុំយល់ពី subject នឹងច្បាស់លាស់បាទខ្ញុំដាក់ចិត្តដាក់កាយទៅបកបានបើសិនអត់ទេខ្ញុំសូមមិនហ៊ានដាក់ខ្លួនចូលទៅទេបាទព្រោះអីខ្ញុំអាចបកឲ្យវាចប់ហើយប៉ុន្តែវាអាចមាន cost and effect សម្រាប់អ្នកដែលគេពឹងពាក់យើងបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងឥឡូវខ្ញុំសួរទៅលោកពូតាក់ទងរឿងសំណួរនៅជំរំខ្ញុំនៅជាប់ព្រំដែនខ្មែរថៃដូច្នេះខ្ញុំនៅខេត្តពោធិ៍សាត់ខ្ញុំអាសាគេអ្នកចុះចេញឡើងគេរត់ពន្ធរត់អីអញ្ចឹងណាហើយក៏មានគេធ្លាប់បបួលអីទៅនៅជំរំនៅដែរប៉ុន្តែខ្ញុំនៅតូចខ្ញុំនៅរៀនក៏ខ្ញុំបានទៅខ្ញុំចង់សួរលោកពូជំរំហ្នឹងតាំងពីបាយយ៉ាប៉តមកគេបង្កើតបានប្រមាណជំរំហើយជំរំហ្នឹងលោកពូអាចចាំឈ្មោះឲ្យមានជំរំអីខ្លះព្រោះអីខ្ញុំខៅដាងហ្នឹងដូចជាមានគេហៅថាប្រជាប្រិយភាពជាងគេក្នុងចំណោមជំរំផ្សេងទៀតតើលោកពូអាចជួយប្រាប់ទេតើមានជំរំណាខ្លះហើយឈ្មោះអីខ្លះហើយកាន់កាប់ដោយក្រុមណាខ្លះអញ្ចឹងបាទសូមជម្រាបលោកពូបាទខ្ញុំអត់សូវចាំដែរព្រោះខ្ញុំដឹងថាជំរំមានជំរំ size 2 size 8ហើយនឹងជំរំខ្លងយ៉ៃហើយនឹងជំរំម៉ៃរុតខៃដាងអូខេខ្ញុំដឹងតែ3 4 5ហ្នឹងឯងព្រោះខ្ញុំបានទៅដល់កន្លែងហ្នឹងកន្លែងអល់ទាំងអស់ហ្នឹងតែអ្នកកាន់កាប់គឺទាំងអស់ហ្នឹងគឺ United Nation Refugee ហ្នឹងតែម្ដងUnited Nation Commissioner Refugee ហ្នឹងប៉ុន្តែគេចែកចេញជា division ទៅខាងដូចថាភាគច្រើនទៅពួកកាណាដាគេធ្វើនៅក្នុងកន្លែង UN ហ្នឹងគេឲ្យទៅកាន់កាប់ខាងខាងsize 2អីចឹងទៅ size 8ទៅ size 8អីចឹងទៅហើយនៅម៉ៃរុតភាគច្រើនគឺកាន់កាប់ដោយថៃធានថៃតែម្ដងប៉ុន្តែយើងជាអ្នកបកប្រែទៅជាទៅយកជនជាតិខ្មែរយើងដើម្បីឲ្យមកទៅអាមេរិកហ្នឹងគឺយើងមានសិទ្ធិទៅចូលក្នុងហ្នឹងមុននឹងចូលទៅក្នុងហ្នឹងវាត្រូវយើងមានការអនុញ្ញាតពីអាជ្ញាធរថៃពីសិទ្ធិពី General Thai Immigration Officer ហើយនឹងអាជ្ញាប័ណ្ណស្ដេចអីចឹងគេទទួលស្គាល់ទទួលដឹងឮព្រោះយើងជាផ្នែកមួយវាត្រូវនៅក្រោម US Embassy អញ្ចឹងហ្នឹងហើយខ្ញុំអត់សូវចាំច្បាស់ដែរខ្ញុំចាំតែបានតែប៉ុណ្្នឹងឯងព្រោះចំណាយើងមិននៅក្នុងយើងអត់ដឹងទេយន់ទៅបាន plan យើងអត់ដឹងបាទខ្ញុំយកឱកាសនេះអ្នកកាន់កាប់គឺ United Nation ខាង Refugee នឹងតាម UNHCR នឹងតាមបាទខ្ញុំនិយាយសូមឱកាសនេះដើម្បីសួរលោកគ្រូ Viith ហើយនិងលោកគ្រូ Derrick ផងដែរព្រោះអីលោកគ្រូ Viith និងលោកគ្រូ Derrick ក៏ជាអ្នកដែលបានទៅនៅជំរំហើយបានឆ្លងកាត់រស់នៅទៅលើទឹកដីនៅជំរំហ្នឹងហើយបានមានឱកាសមកប្រទេសទី3គឺប្រទេសសហរដ្ឋអាមេរិកនេះចង់សួរលោកគ្រូ Derrick មុនលោកគ្រូ Derrick តើមុននឹងមកហ្នឹង
គេតម្រូវឲ្យយើងបំពេញលក្ខខណ្ឌអីខ្លះហើយយើងត្រូវមានគេហៅថាកិច្ចសន្យាជាមួយគេអីខ្លះនៅពេលដែលយើងមកព្រោះអីតាមខ្ញុំដឹងដូចជាសម្បត្តិជនហោះអីគេឲ្យខ្ចីសិនទេអញ្ចឹងក្រៅពីការមានលក្ខខណ្ឌក្នុងការសងថ្លៃសម្បត្តិជនហោះវិញហ្នឹងតើគេមានលក្ខខណ្ឌអីផ្សេងលោកគ្រូ Derrick ហើយតើលោកគ្រូធ្វើម៉េចបាន qualify បានអាចមានលក្ខណៈគេថាអាចមានសិទ្ធិគ្រប់គ្រាន់ដើម្បីអាចមកសហរដ្ឋអាមេរិកបានអញ្ចឹងសូមលោកគ្រូ Derrick ជួយចែកម្លែកបទពិសោធន៍តិចបាទក្នុងសភាពដែលនៅក្នុងជារុំហ្នឹងម្នាក់ជនភៀសខ្លួនគឺជាជនភៀសខ្លួនដើម្បីតម្រង់គោលការណ៍មកស្រុកប្រទេសទី3ក៏ប៉ុន្តែទី1ត្រូវមាន sponsor នៅក្រៅគេទាក់ទងគ្នាមួយអានេះទៅតាមលក្ខណៈដែលអន្តរប្រវេសន៍គេធ្វើតេស្តតាមហ្នឹងណាក៏ប៉ុន្តែអ្នកដែលនៅនឹងយូរវាអាចពាក់ព័ន្ធពីរឿងដែលมันអាចទៅប្រទេសផ្សេងបានដោយសារខេនោះគេទម្លាក់អានឹងមួយដែលពាក់ព័ន្ធនិយាយដូចលោកគ្រូថាអញ្ចឹងកុហកគេមិននិយាយពីរឿងត្រឹមត្រូវដោយពីរឿងភូមិសាស្ត្ររបស់យើងកំណើតរបស់យើងមកពីណាមិនស្រាប់កុហកអានឹងរឿងមួយដែរក៏តែរឿងទី2មួយទៀតគេចង់បញ្ជាក់ដល់យើងគេឲ្យលឹងស្បាត់យើងមកតែចូលដល់ការ interview គេឲ្យយើងលើកដៃស្បាត់អ្វីនិយាយគឺត្រូវការពិតមិនពិតក៏មិននិយាយគេប្រាប់ខ្ញុំអញ្ចឹងមកគឺនិយាយលើកដៃស្បាត់ក៏តែនឹងជាក្រៃសម្ភារឲ្យក្រៅពីនឹងដែលមកឈ្មោះមានឈ្មោះចេញអីមកគឺវាត្រូវតាមអ្នក sponsor គឺអ្នកធានាក៏តែលុយកាក់ខាងគេមាន organization មួយហ្នឹងសម្រាប់ដូចជាឈើជាដើមអញ្ចឹងគេ sponsor ហ្នឹងពីលើ sponsor ខ្ញុំនឹងទៀតគេចេញលុយឲ្យមុនក៏ប៉ុន្តែលុយហ្នឹងប្រហែលដូចជាគេនឹង one way ប្រហែលខ្ញុំមិនដឹងទេប៉ុន្តែដឹងថាខ្ញុំ3នាក់ក្រុមប្រឹក្សាខ្ញុំ3នាក់ពុកម្ដាយមកនោះ3នាក់អស់1800ប៉ុន្តែគេឲ្យយើងសញ្ញាឲ្យបានន័យថាក្នុងกระดาษស្នាមនោះគេថាឲ្យយើងសងវិញតិចក៏ដោយច្រើនក៏ដោយប៉ុន្តែត្រូវតែសងគេមួយថ្ងៃអត់ខែតិចឬក៏ប្រហែលខែអីក៏ដោយទៅតែសងគេបដាមានប្រហែលសងគេអត់មានកម្រិតថាងត្រូវសងអស់ក្នុងនេះខែនេះខ្ញុំគេអត់និយាយចឹងទេអានឹងដំណើរក្នុងជនភៀសខ្លួននៅខ្ញុំមកអញ្ចឹងបាទសូមអរគុណច្រើនលោកគ្រូ Derrick ឥឡូវចូលដល់លោកគ្រូ Viith ម្ដងបាទសូមជឿលោកគ្រូ Viith But well, at that time, I had no Khmerពេកខ្ញុំអត់សូវឃើញយល់មក I was ខ្ញុំមក85ឆ្នាំប៉ុន្តែមកអាមេរិកនេះប្រហែលអាយុមិន10ទៅ2ឆ្នាំប៉ុន្តែតាមខ្ញុំយល់គ្រួសារខ្ញុំ my family ហ្នឹង because the lottery ដែលចាប់ឆ្នោតទៅដល់ពេលនេះទៅគេជ្រើសរើសឈ្មោះយើងមកអាមេរិកដល់ពេលជ្រើសរើសមកអាមេរិកហ្នឹងយើងត្រូវទៅរក sponsor ចឹងទៅគេរកឲ្យ sponsor ហ្នឹងមកប៉ុន្តែតាមថាទៅដូចថា I believe it's the Christian church back in the East Coast គេទិញសម្បត្តិគេទិញចំណាយលុយកាក់ហ្នឹងឲ្យដែលថាសម្បត្តិកប៉ាល់ហោះហ្នឹងឲ្យមកហើយ actually ខ្ញុំមកនេះដូចចិត្ត33ឆ្នាំប៉ុន្តែមករស់នៅកាលីនេះ32ឆ្នាំហើយមកពីខ្ញុំចាំហើយល្មិចកាលខ្ញុំមកហ្នឹង Dodger ឈ្នះ Championship ដល់ពេលមកសល់មិញហ្នឹង Dodger ឈ្នះ Championship តែគេថា32ឆ្នាំ32ឆ្នាំហើយខ្ញុំអត់មានដឹងថាបងទៅវិញមិនមកតែខ្ញុំអត់មានដែលសួរមកប៉ាខ្ញុំចាំមើលខ្ញុំតើសួរគាត់ច្បាស់លាស់ចឹងតែ that's a good question សូមអរគុណលោកគ្រូ Viith ចូលដល់លោកពូវិញលោកពូចុះលោកពូមានដែរឮជំរំមួយគេហៅជំរំ007ទេព្រោះអីតាមអ្វីដែលយើងធ្លាប់សិក្សាតាមរយៈសភៅ Stirring Season ហ្នឹងអ្នកនិពន្ធសភៅ Stirring Season ហ្នឹងគាត់បានចូលទៅជំរំ007លោកពូធ្លាប់បានឮជំរំ007ទេហើយលោកពូមានដែរធ្លាប់ជួយកិច្ចការនៅខាងជំរំ007ទេលោកពូបាទសូមជឿខ្ញុំនៅ007ហ្នឹងហើយ007ហើយនឹងជំរំថ្មីហ្នឹងគេឈ្មោះគេយើងប្រើបានដូចគ្នាជំរំថ្មីហ្នឹងគឺ00กับ007ហ្នឹងហើយគេធ្វើគេចង់និយាយថាគេជារបៀបជំរំអ្នកក្លាហានដូចជាពួក007ពួកអាមេរិកដែលគេលេងណាយេមបនណាហ្នឹងហើយនៅចឹងគេហៅចឹង007តាមពិតជំនុំដែលពិតប្រកបឈ្មោះវាពិតប្រកបគឺជំរំថ្មីជំរំនឹងវាអត់មានអីទេគេបង្កើតថ្មីប៉ុន្តែដល់ក្រោយមកអ្នកខ្លះអ្នកតាហ៊ានអ្នកអីហ្នឹងគេហៅខ្លួនគេជាជំរំ007
នឹងឯងខ្ញុំមកដល់ជំរំ007ហ្នឹងឯងខ្ញុំវាត្រូវ you know បើសិនជាខ្ញុំមិនចេញមកទេនឹងវាជាមេតបមេអីគេឯងនឹងពេញទឹកពេញដីនឹងឯងប៉ុន្តែខ្ញុំ you know ពួកនឹងរករឿងខ្ញុំឃើញខ្ញុំពួកនឹងមានចេះណាចេះអង់គ្លេសដល់ឃើញខ្ញុំចេះអង់គ្លេសនិយាយជាមួយពួកអាមេរិកាំងពួកអីហ្នឹងទៅវាមករករឿងខ្ញុំថាឯងមិនបាននិយាយប្រាប់គេថាចុះមកគេមកសួរគេមកថត documentary មានតាក់តងអីនឹងយើងមានតាក់តងអីហ្នឹងគេចង់ដឹងថានៅស្រុកខ្មែរហ្នឹងអ្នកឯងទៅចេញមកវាមានស្អីស្អីនៅក្នុងនោះនៅតើហើយអ្នកឯងអ្នកទៅបៃជាមួយគេដែរគេមានទៅតាក់តងអីហ្នឹងអញ្ចឹងវារករឿងអីចឹងទៅបានពួកហ្នឹង you know ដឹកចង់ដូចថា smuggling ខ្ញុំចូលក្នុងថៃហ្មងតែខ្ញុំអត់ព្រមចូលព្រោះខ្ញុំដឹងថាតើចូលតាម smuggling នឹងជាប់រឿងហ្នឹងបាទលោកពូខ្ញុំចង់សួរបញ្ជាក់បន្ថែមទៀតតាក់ទងរឿងដំណើរជីវិតនៅជំរំជាដែនថៃនឹងដែរចុះបើសិនលោកពូអាចគិតសម័យវិញទៅវិញបានទេថាតើឧបមាថាបើអត់មានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើជំរំនឹងនៅតែបន្តទៅទៀតឬក៏ជំរំនឹងអាចបិទដោយប្រការណាមួយលោកពូបើសិនអត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទលោកពូចេះពួកនឹងមិនព្រមពួកនៅក្រៅនឹងដូចសៀសនុដូចអីហ្នឹងគេមិនព្រមតែអត់មានគេចិត្តនេះហ្នឹងព្រោះធម្មតាមានហ្នឹងដោយសារវាអញ្ចេះណាអ្នកខាងក្រៅហ្នឹងប្រទេសខាងក្រៅហ្នឹងគេមានឲ្យជំនួយមិនអញ្ចឹងឲ្យតែគេនៅតែឲ្យជំនួយនៅតែមានហ្នឹងឯង you know បើលុយទៅទេរឿងអី you know បើសិនគេអត់មានឲ្យជំនួយអាហ្នឹងអត់មានទេ you know ដូចជាសម័យប៉ុលពតអញ្ចឹងមានណាប្រទេសក្រៅណាឲ្យជំនួយមកជាងបង្កើតអីអត់មានទេមិនចឹងវាគ្មានអីហើយពួកហ្នឹងគេមានជំនួយបើសិនជាអត់មានចរចាគ្នាពីរឿង peace accord $23ហ្នឹងទេនៅតែមានយ៉ាងឯងនៅតែវាយរហូតដល់សប្តាហ៍ហ្នឹងឯងព្រោះ you know ឲ្យតែមានអ្នកជួយព្រោះមិនកាំងជួយទាំងអស់ហ្នឹងតាំងមិនកាំងជួយ you know ជួយខ្មែរក្រហមផងជួយពួកស្អីសើនសាហ្នឹងផងលុយចេញមកពីអាមេរិកតាហើយមានតាំងពីតាហ៊ានអាមេរិកមកជួយទៀតខ្មែរយើងធ្វើតាហ៊ានអាមេរិកហ្នឹងមកនៅកន្លែងហ្នឹងទៀតព្រោះពួកហ្នឹងចូល embassy ចូលអីហ្នឹងជួបពួកខ្ញុំហ្នឹងឯងដូចគ្នាហ្នឹងឯងពួកខ្ញុំជាអ្នកបកប្រែ you know នៅក្នុងហ្នឹងឯង you know ពួកហ្នឹងត្រូវការព័ត៌មានត្រូវការអីមកយកពីពួកខ្ញុំហ្នឹងដែរបាទ Okay so next round go ahead ខ្ញុំមានសំណួរទៅកាន់លោកគ្រូម្ដងទៀតនិយាយពីរឿងលោកគ្រូថានៅក្នុងជំរំនោះលោកគ្រូបរៀនភាសាអង់គ្លេសគេតើលោកគ្រូមានឆាច់ដូចឆាច់ជាបាក់អីទេឬក៏ free ឲ្យគេបរៀនមិនន័យថាលោកគ្រូបរៀនគេមិនអញ្ចឹងហ្នឹងហើយអត់មានឆាច់លុយអីទេប៉ុន្តែគេអ្នកនៅហ្នឹងគេមានបងប្អូនគេផ្ញើលុយមកគេឲ្យចាយអញ្ចឹងណាខ្ញុំអត់ដែរមានយកលុយគេទេអូខេប៉ុន្តែលោកគ្រូបរៀនគេជាភាសាអង់គ្លេសហ្នឹងហើយមកថ្នាក់ពេញអញ្ចឹងខ្ញុំអត់ដែរមានយកលុយអីគេទេខ្ញុំអត់ប៉ុន្តែគេឲ្យអ្នកគេឲ្យក្មេងៗនឹងម៉ាក់ប៉ាគេមានលុយហើយនឹងចាស់ហ្នឹងគាត់មានលុយបងប្អូនគេផ្ញើនោះឲ្យគេឃើញយើងអត់មានណាណីអញ្ចឹងគេឲ្យលុយចាយខ្វះលុយចាយអត់ចេះខ្វះលុយចាយក៏នឹងគេឲ្យអាណា20បាត30យើងមកហើយជាពិសេសពួកណែ church ពួកអរ៉ៃ nursing និង doctor ព្រោះខ្ញុំពេលយប់ខ្ញុំ translate នៅកន្លែង orphanage ward orphanage គេហៅ pediatric ward ណាហ្នឹងហើយ COS ហ្នឹងឯងហើយបកប្រែឲ្យពួក doctor ជាពិសេសហើយ doctor ហ្នឹងគាត់មានត្រូវការឲ្យលុយយើងអីទេប៉ុន្តែគាត់ដឹងថាយើងអត់ជា refugee ហើយយើងគេអត់ដឹងថាយើងអត់មានប្រាក់ខែអីទេយើងបកប្រែហ្នឹងគឺជាង volunteer អញ្ចឹងណាហើយពួកនឹងប្រាក់ខែគេរាប់ម៉ឺននោះមិនអញ្ចឹងអូខេអញ្ចឹងលោកគ្រូ volunteer ទេបកប្រែហ្នឹងហ្នឹងហើយអត់មានបានលុយបានកាក់គេចែកជាអ្នក check ហ្នឹងយើងមានប្រាក់ខែមានអីណាទេគេឲ្យទេម្នាក់500ម្នាក់1000បាតអីចឹងមកអូខេអញ្ចឹងខុសគ្នាជំនាន់ខ្ញុំបាទជំនាន់ខ្ញុំធ្វើការនៅពេទ្យដែរនេះរូបថតខ្ញុំបកប្រែនៅកន្លែង OAR នេះកន្លែងខ្ញុំធ្វើការណាខ្ញុំបកប្រែគេមួយហ្នឹងបារាំងហ្នឹងនៅឯនេះ Swiss ឈ្មោះ Anna
ខ្ញុំបកប្រែនឹងដោយលោកគ្រូមានប្រសាសន៍ថាទៅចេះអានេះterminology ប៉ុន្តែគេបញ្ជូនខ្ញុំមុនខ្ញុំបកប្រែគេបញ្ជូនខ្ញុំទៅរៀនណា anatomy គេទៅរៀនខ្ញុំ anatomy ឲ្យរៀនអីចេះដឹងពីរឿងសរីរាង្គកាយយ៉ាងម៉េចនឹងខ្ញុំរៀននៅជំរំនឹងក៏ប៉ុន្តែខ្ញុំទៅការនោះខ្ញុំបានអត់បានប្រាក់ខែទេគេហៅ payment in kind គេបើកជារបបសាច់មាន់មីបារីស្ករកសែងអីចឹងណាគេហៅ payment in kind ខាងខ្ញុំធ្វើការហ្នឹងអត់បានលុយទេអត់មានបានលុយសុទ្ធទេគេមកឲ្យទេហ្នឹងហើយមានអីមានពួកគេហ្នឹងគេតែពេលថ្ងៃពួកអាមេរិកគេញ៉ាំបាយដែរគេទិញបាយម្ហូបពួកគេមកចឹងយើងញ៉ាំមួយពួកគេហ្នឹងគេហៅទៅញ៉ាំគេញ៉ាំជាមួយយើងដូចគេដូចឯងចឹងចាជួនណាទៅពួកហ្នឹងមានពួកថៃគេយកម្ហូបចូលមកឲ្យពួក doctor អ៊ីតទេយើងអ៊ីតមួយគេមួយឯងហ្នឹងទៅយើងអត់មានអីទេប៉ុន្តែ doctor ហ្នឹងគាត់ចិត្តល្អជាអីចឹងគាត់មកទឹកអីចឹងគាត់ឲ្យ 4-500 បាតអីចឹងទៅចេះស្គាល់លោកគេឲ្យលុយបាតគេ pay ជាខែអីចឹងណាអត់មានប្រាក់ខែអីទេប៉ុន្តែមួយខែបានពី 3,000 បាតអីដែរពួកអីមិនមែនតែម្នាក់ណាឲ្យ doctor រាប់5-6-10 នាក់ណាឲ្យ nursing អូខេឥឡូវខ្ញុំមានសំណួរទៀតលោកគ្រូសំណួរមួយទៀតដែលលោកគ្រូធ្វើការជាមួយអ្នកស្រីនេះឈ្មោះ Kerry មិនអញ្ចឹងលោកគ្រូតើថ្ងៃគាត់នៅដែរទេគាត់ថានៅស្រុកឯណាចេះអីនៅ South Dakota ហ្នឹងហើយខ្ញុំទៅមកកាពីដល់ពេលខ្ញុំដាក់អរែងខ្ញុំក៏ទៅមាននៅ Facebook ខ្ញុំហ្នឹងដែរ Facebook ខ្ញុំទៅមានដែរតាខ្ញុំពីមុនខ្ញុំអត់លេងទេដល់ពេលខ្ញុំដាក់ហ្នឹងទៅគាត់ឃើញបានតអ្នកតាក់ទងគ្នាហ្នឹងហើយទៅនិយាយមួយគ្នាតើគាត់ក៏មើលសភៅខ្ញុំដែរជួបនិយាយគ្នាហើយគាត់ថាហើយអត់ដឹងដូចគ្នាព្រោះកាលនោះខ្ញុំជាមនុស្សម្នាក់មិនសូវឲ្យគេដឹងពីរឿងកំសត់របស់ខ្លួនឯងទៅណាអីចឹងនឹងតែប្រំប្រៃរីករាយមិនឲ្យគេកើតទុកមួយយើងអត់ចង់អញ្ចឹងណាគេធ្វើមិនចេះសบายជាមួយគេហើយគាត់មើលសភៅខ្ញុំទៅគាត់ថាហ្នឹងហើយនៅតែគាត់នៅអី Georgia ឥឡូវនៅ Georgia អូអញ្ចឹងទៅវិញបាទសំណួរខ្ញុំមកប៉ុណ្ណឹងឲ្យគេអ្នកបន្តទៀតគូវិតឬក៏តបទៀតហ្នឹងហើយ Thank you yeah បានជួប yeah that's good that you reach out and that's the question I want to ask but thank you for answering and the other thing is the line Chonburi can you elaborate a little bit what is that place about ណែ Chonburi វាប្រហែលជា100 គីឡូពីបាងកកហើយគេចែកចេញពី camps អា camp មួយហ្នឹងគេហៅអ្នកដែលដឹកចេញពីខេត្តដាងមកឬក៏ពីសាយ2សាយ8សាយអីហ្នឹងមកចូលដល់ឈុនបេរីទី1ហ្នឹងគេហៅកន្លែង holding កន្លែងមិនទាន់ interview ទេមិនទាន់ interview បាន allow ទេពួកហ្នឹងនៅក្នុងហ្នឹងណានៅកំពុងតែរៀបចំ case អីដើម្បីបើបានជាទៅថាអាចរកគាត់ហើយគេកំពុងរក sponsor អាហ្នឹងគេបញ្ជូនយើងទៅ holding center អាហ្នឹងនៅម្ខាងផ្លូវមួយទៀតហើយខាំក្នុងខ្នល់ហ្នឹងក្នុងខ្នល់មួយទៀតទៅម្ខាងមួយទៀតនៅឈុនបេរីហ្នឹងឯងនៅផ្លូវហ្នឹងឯងទៅជាមួយគ្នាហ្នឹងឯងហើយហ្នឹងឯងជួបតែកន្លែងគេធំដែរប៉ុន្តែគេមានសិតតែសាក់5សាក់អីគេថៃគេមានទាហានមានគុកមានអីដែលយើងធ្វើការខុសត្រូវគេចាប់ដាក់គុកដាក់អីពេញហ្នឹងឯងមានទាហានថៃយាមរាល់យប់អត់យើងចេញទៅអីទៅណាទៅណីអត់បានយ៉ាហើយមួយទៀតហ្នឹងដែលថាជីកប៉ាល់ហោះមកហ្នឹងភាគច្រើនគេញ៉ាំម្ហូបអីគេមុនទៅហ្នឹងថាចុះមួយកប៉ាល់ហោះមកលើកប៉ាល់ហោះកាលហ្នឹងវាគេកប៉ាល់ហោះហ្នឹងគេហៅ charter គេជួលTrans-Am ហ្នឹងTrans-Am ហ្នឹង777អាធំជាងគេបងអស់747បាទហ្នឹងហើយសិតតាជនភៀសខ្លួនទាំងអស់ខ្មែរយើងច្រើនជាងគេហើយមានពួកយួន 4-10 គ្រួសារទេពួកថៃ 4-10 ពួកលាវ 4-10 គ្រួសារเป็นខ្មែរយើងទាំងអស់ប៉ុន្តែពួកហ្នឹងsẽមកអាមេរិកទាំងអស់
nó cái đặc bị mà chương nắng á mà chương nắng xuất tất Khmer ở đó bị chẳng vì ở miền na như nó hơi nông cái chứa cái pul lốc ấy pul cá uất bình đằng ấy hay đằng thường mấy đằng you know class re dùng trong chân bị cái bà họ bây giờ đằng cái họ để lừa nó xong chân vậy xong chân vậy chứខ្ញុំមានសំណួរមួយទៀតបន្តជាមួយលោកគ្រូដែលសួរខ្ញុំលោកគ្រូសេងហាក៏សួរថាអ្នកតម្រូវមិនជួយពីខ្លួនឲ្យមកបានមកអាមេរិកខ្ញុំចាំនៅមួយទៀតដែលលោកគ្រូសម្ដៅទៅនៅ transit ឆ្លងថ្នល់ពីឈុនបុរីទៅឆ្លងថ្នល់ហ្នឹងហៅ transit transit ហ្នឹងកន្លែងហ្នឹងគេឲ្យយើងពិនិត្យខ្លួនទៀតលោកគ្រូទើបតែជាប់តេស្តរួចបានមកបានចាជាប់តេស្តគេពិនិត្យខ្លួនយើងហើយខ្ញុំនេះគេពិនិត្យខ្ញុំគេធ្វើស្អីទៅផ្ទះពងផ្ទះអីលេងចឹងមកព្រោះពេទ្យហ្នឹងពេទ្យថៃហើយជាមួយពេទ្យអាកៀងមួយនឹងពេទ្យស្រីបកប្រាបាទពេទ្យថៃស្រីបកប្រាប៉ុន្តែគាត់ឃើញខ្ញុំពិការអញ្ចឹងគាត់ឲ្យខ្ញុំដេកត្រង់ពីលើហ្នឹងហើយគាត់ទាត់ពងលេងមកយកដៃចេះលេងអញ្ចឹងមកអាហ្នឹងសម្រាប់គេធ្វើតេស្តមុនដែលយើងមិនមក physical exam everybody have to have ហើយមួយទៀតគេធ្វើតេស្តគេយកចាក់ TB tuberculosis right tuberculosis អាហ្នឹងកាលបេងអ្នកដែលមានលបេងត្រូវលេបថ្នាំ6ខែនេះគេធ្វើទាំងអស់ហ្នឹងលេបរួចជាឲ្យបានចេញមកក្រៅអត់មានថាទៅឲ្យជាប់ឈ្មោះឲ្យទៅអញ្ចឹងទៅអត់ទេគេឲ្យកន្លែង transit នឹងឯងសម្រាប់ clear រឿងសុខភាពនេះរបស់យើងតែយើងមានរោគក៏អត់ធ្លាក់លេខឆ្នាំហើយឆ្នាំมันអាចមកយកមកផ្ទះលេខណាតែលេខនៅកន្លែងមន្ទីរពេទ្យគេបញ្ជាក់ថាគេឲ្យយើងលេខនៅមុខគេមកអត់មានហ្នឹងយកមកអូខ្ញុំមកផ្ទះលេខអូអត់ទេលេខនៅទីហ្នឹង6ខែលេខគេមានកត់ត្រាកត់អីគេទៅមានអ្នកខ្លះលោកគ្រូមកដល់ transit ណាលេខឆ្នាំទៅវាឈឹកទុកមិនទេលេខឆ្នាំអូអ្នកចង់សម្រាប់ខ្លួនច្រើនអ្នកដែរនៅចង់សិតមានតែវាដូចជាគេហៅថាវា stress ច្រើនពេកឬក៏មិនគាត់ទេអត់ដឹងប៉ុន្តែអត់ទៅរួចមកទៅតែលេខមុនអ្នកឯងចេញមកទៅលេខបើមានរោគលេខបើអត់អីទេអ្នកឯងចេញបានកន្លែងហ្នឹងមួយខ្ញុំចាំមានរឿងច្រើនណាចំណាននារីខ្មែរយើងគ្នាកំមុំពេញកំមុំអីគ្នាមិនដែរមានតែពេទ្យណាទៅឆែកមើលរបស់គាត់មិនអញ្ចឹងអននេះសុកនេះគេមិនដឹងកំមុំអីគេតែត្រូវតែឆែកមើលដល់ថ្ងៃខែដល់ថ្ងៃម៉ោងគេឆែកមើលហើយយើងមានរូបអីកំអីអ្នកណាស្រីប្រុសក៏ស្រីពិនិត្យស្រីប្រុសពិនិត្យប្រុសអានឹងខាងកន្លែង transit ណាស្រីគេមានដុកទ័រស្រីគេស្រាតឲ្យទាំងអស់មើលអានេះមើលអានោះពិនិត្យឲ្យអានឹងចឹងមកកន្លែង transit ហ្នឹងខ្ញុំភ្លេចកន្លែងហើយយើងខ្មែរយើងអត់ធ្លាប់នោះឲ្យនាំគ្នាមកនិយាយហ្នឹងហើយចេញមកក្រៅនិយាយពេទ្យចុះពេទ្យគេមិនទៅចង់មើលរបស់យើងខាងងាររបស់គេគាត់អត់យល់ដឹង explain នឹងទូបី explain មិនក៏គាត់មិនចង់តែគាត់មិនចង់យល់អីគាត់ទេដឹងមិនដឹងស្អីគេហៅបបធរគេអត់ធ្វើអញ្ចឹងអីណាយើងមកធ្វើអញ្ចឹងពេលថ្ងៃចាប់ខ្ញុំលេខអញ្ចឹងហើយមើលឡើងអត់ស្អីណាខ្ញុំតាមតែគេធ្វើអីទៅយើងដេកត្រង់គេទៅ Oh, that's the protocol. I mean that you know that. Okay, let's go to the next question. Okay. បាទលពូលពូហេតុអីបានជាដំណាក់កាលបានន័យថាជនភៀសខ្លួននៅអត់ទាន់អស់ផងនៅតែនៅបន្តមកហូរហែហេតុអីបានជាដល់ពេលវេលាដែលលពូទៅចាក់ចេញនៅពេលដែលគេកំពុងតែត្រូវការមនុស្សដើម្បីជួយធ្វើការជាពិសេសក្នុងការបកប្រែភាសាហ្នឹងលពូបើមនុស្សម្នាក់ទោះបីយើងនៅថៃនៅដូចខ្ញុំវានេះមែនទីគេត្រូវការអីមែនប៉ុន្តែយើងក៏ត្រូវគិតពីខ្លួនយើងដែរមិនចឹងបុគ្គលណាគេមាន sponsor ឲ្យយើងទៅយើងប្រាប់គេថាម៉េចអូខ្ញុំអត់តន់ទៅខ្ញុំនៅធ្វើការសិនងំគេរក sponsor យើងបានមួយនោះមិនមែនជាការលេងសើចលុំទេណាគេនេះគេអ្នកដើររក sponsor ឲ្យយើងដូចខ្ញុំអញ្ចឹង sponsor ខ្ញុំនៅមេនហើយ sponsor ខ្ញុំជា sponsor ល្អទៀតអញ្ចឹងណា
ហើយខ្ញុំជួប Susan ហ្នឹងខ្ញុំជួបទៅនិយាយមួយគាត់ទៅជួបគាត់និយាយមួយគាត់គាត់ជាអ្នករក sponsor ឲ្យខ្ញុំតែម្ដង you know គាត់ប្រាប់ថាឥឡូវមាន sponsor ហើយគេឲ្យជំរឿសខ្ញុំណាគេថាមាន sponsor មួយនៅ Texas និង sponsor មួយនៅ Maine អញ្ចឹងណាហើយនៅ Texas នៅកន្លែងណាគេប្រាប់យើងទៅហើយនៅ Maine ហ្នឹងកន្លែងណាហើយគាត់បញ្យល់ប្រាប់ធម្មតាគេមិនបញ្យល់ប្រាប់យើងប៉ុន្តែយើងធ្វើការឲ្យពួក embassy គេបញ្យល់ប្រាប់យើង you know ដល់ពេលគេមាន sponsor ឲ្យហើយយើងនៅចាំឲ្យទៀតពីយើងត្រូវតែមក you know ព្រោះអានេះយើងគិតពីប្រយោជន៍យើងដែរយើងចង់នៅក៏បានដែរប៉ុន្តែគេប្រាប់ថាបើសិនយើងអាចចេញមក the sooner the better so you can establish yourself you know ប៉ុន្តែយើងនៅស្រុកថៃហ្នឹងនៅស្រុកថៃហ្នឹងបកប្រែធ្វើការហ្នឹងបានប្រាក់ខែបើអីហ្នឹងប៉ុន្តែយើង you know យើងវាអត់មានអីមិនអញ្ចឹងឬខ្ញុំគាត់មកដល់ 2-3 ឆ្នាំខ្ញុំចប់សាលាបាត់អញ្ចឹងហើយយើងធ្វើការនៅនោះនៅតែប៉ុណ្្នឹងឯងនៅតែអញ្ចឹងឯងនៅតែបកប្រែយើងវាអត់មានអីនឹងគេហៅ sell growth ហើយពួកហ្នឹងគេបញ្យល់ប្រាប់យើងតាមិនបញ្យល់ទាំងអស់គ្នាបញ្យល់តែពួកដែលធ្វើការនៅហ្នឹងទៅណាយើងទៅញ៉ាំអីជាមួយគ្នាទៅយើងសួរគេណានិយាយលេងអីចឹងទៅដូចជាខ្ញុំប្រចាំរូបមួយដែលខ្ញុំនិយាយលេងជាមួយស្រីអមេរិកម្នាក់ជាងនឹងពួកម៉ាក់ខ្ញុំម្នាក់ឈ្មោះ Peter គាត់នឹងអង្គុយនិយាយជាមួយគ្នាហើយគាត់ប្រាប់ហ្មងគាត់ថាអ្នកឯងពីរអ្នកឯងកុំទៅភ័យតែដល់អាមេរិកអ្នកឯងអាមេរិកាំងហ្មងពួកយើងចេះលេងសើចចេះអីនិយាយអីលេងអីយើងអត់មានប្រកែប្រកាន់អត់មានទឹកឲ្យគេ timid អីចឹងយើងនិយាយដូចជាពួកម៉ាក់ធម្មតាយើងអត់មាននឹកឃើញថាអីណាញោមគេអីអត់ទេយើងទៅធ្វើការដូចគេដូចឯងអត់មាន you know អត់មានញោមអីជាមួយណាទេអត់មានទៅគេហៅថាទៅគ្រប់គេឬក៏ឲ្យគេមកគ្រប់យើងអីអត់ធម្មតាយើងជាមនុស្សធ្វើការធម្មតាយើង you know Gary, you have any other question? If you don't have, I'm gonna go on with my questions. Kerry, you have a question? Okay. លពូចង់ដឹងដែរតើគេហៅថាកិច្ចទំនាក់ទំនងតាំងពីនៅជំរុំរហូតមកដល់នៅសហរដ្ឋអាមេរិករវាង sponsor ជាមួយយើងតើ sponsor គេមាន application គេមានកាតព្វកិច្ចគេយ៉ាងម៉េចខ្លះហើយយើងនឹងត្រូវមានទំនាក់ទំនងជាមួយ sponsor យ៉ាងម៉េចខ្លះនៅសហរដ្ឋអាមេរិកហ្នឹងលពូអត់មានអីទេ sponsor នេះគេគ្រាន់តែថាជាគេជួយមើលការខុសត្រូវយើងគឺមិនមែនឲ្យលុយយើងចាយអីទេគេនឹងធានាដូចថាយើងទៅពេទ្យអីចឹងទៅគេមានអ្នកដែលជូនយើងទៅពេទ្យអីចឹងមុនដំបូងអីចឹងណាyou know រឿងលុយយើងកាក់អីហ្នឹងគេគ្មានណាគេឲ្យលុយយើងទេយើងនឹងរកស៊ីខ្លួនឯងអីខ្លួនឯងគ្រាន់តែយើងមានការយើងសួរគេទៅគេប្រាប់យើងអញ្ចឹងណាជាពិសេសបើយើងមានបងប្អូនអានឹងល្អអញ្ចឹងបើយើងអត់ទេវេទនាហើយមានណាគេមកប្រាប់យើងរាល់ពេលដូចខ្ញុំអញ្ចឹងខ្ញុំចង់ទៅរៀនប៉ុន្តែនៅ Boston នៅអី Maine នោះមានសាលាគេដែរប៉ុន្តែសាលាគេឆ្ងាយយើងជិះម៉ោងជិះឡានស្ដាyou know 40 minutes ឬក៏អីណានោះទើបយើងមានឡានជិះខ្លួនឯងហើយយើងទៅមុនដំបូងមានឡានហើយអាណាគេបាក់ឡានយើងទៅឲ្យយើង you know obligation គេនេះគឺគ្រាន់តែថាបើយើងមានការអីគេមើលការខុសត្រូវគេយកយើងទៅពេទ្យឬក៏យើងត្រូវការទៅណាទៅពរៀនយើងទៅ shopping ទៅទិញម្ហូបទិញអាហារនេះគេទិញរបៀបម៉េចអីម៉េចគេប្រាប់យើងអញ្ចឹងហើយយើងចង់ទៅ bank ទៅធ្វើម៉េចគេទៅបង្រៀនយើងប្រាប់bank account អីម៉េចមានលុយមកដាក់នឹងម៉េចកុំដាក់ខ្លួនអីអញ្ចឹងគេប្រាប់យើងគេបង្រៀនរបៀបការរស់នៅអញ្ចឹងឯងពីរឿងលុយកាក់អីយើងទេ you know យើងគេខ្លួនឯងនោះឧមាថាឥឡូវប្រជាជននៅអី Long Beach នឹងត្រូវការ social work អីចឹងគេមានគេជូនគេដឹង call ទៅ social work កន្លែងណាអញ្ចឹងគេយកយើងដូចថាយើងចង់មានបងអត់មានលុយអីចឹងយើងទៅសុំលុយគេ welfare អីចឹងគឺគេនឹងឲ្យគេដឹងកន្លែងណាអញ្ចឹងទៅគេជូនយើងទៅឬក៏គេមានមនុស្សណាប្រាប់កន្លែងយើងឲ្យទៅអញ្ចឹងទៅណាហើយប៉ុន្តែធម្មតានៅ Long Beach ខ្មែរមកកណោហ្នឹងអូដឹងស្រួលជាងអ្នកកៅទៀតដឹងស្រួលជាងពួកអមេរិកាំងទៀតអញ្ចឹងអត់អីទេរឿង obligation ហ្នឹងគឺអញ្ចឹងគេគាត់ទៅជួយអញ្ចឹងគេគ្មានជួយលុយកាក់អីទេហើយលុយកាក់ហ្នឹងបើសិនជាគេអ្នកគេខាញហ្នឹងគេយកយើងទៅនេះទៅនោះឬក៏គេទិញម្ហូបទិញអីឲ្យយើង chicken you know
អីចឹងមុនដំបូងដូចខ្ញុំអីទៅដល់មេនមុនដំបូងខ្ញុំអត់ដែរទិញម្ហូបទេអ្នកដែល store ហ្នឹងណា store ហ្នឹងគាត់ឲ្យគាត់ថាព្រោះគេគួយគេឆ្អឹងគួយគេកាប់ឲ្យសាច់នៅជាប់ឆ្អឹងឡើងមកភ្លុំមានណាគេស៊ីជើងមន់កោះមន់ថ្លើមមន់អីមានណាគេស៊ី you know ឯងងាប់រួយអត់ស៊ីកោះមន់មិនឈួតដែរនេះចាគេឈួតទៀតហើយគេទុកឲ្យឡើងមកកមុំមកនេះទុកឲ្យយើងដើរទៅយកទេណាជួនណាគេយកមកឲ្យដល់ផ្ទះទៀត you know ហ្នឹងហើយអត់មានទេនៅខាងមេនោះអត់មានគេអត់អ៊ីតចឹងទេគេអត់អ៊ីតជើងមន់ជើងអីទេ Well, the same thing that now Long Beach នេះពីដើមមិញក៏ចឹងដែរជើងមន់កោះមន់អីពីដើមមិញថោកតែដល់ពេលខ្មែរយើងមកពីច្រើនទៅគឺចេះតែស៊ុបគោប៉ាន់ណាឥឡូវត្រូវប៉ាន់គេដឹងនោះស៊ុបគោនឹងដឹងមិនស្ងោសទងធុងឡើងលោកអ៊ីតឡើងខ្ជិលព្រោះអីយីនៅតែចាក់ព្រោះគេអ៊ីតស៊ុប you know អ៊ីតធ្វើស៊ុបគោឡើងឲ្យពួកអាមេរិកអ៊ីតវាឆ្ងល់វាចាច់ស៊ុបគោដែរក៏ឆ្ងាញ់មែនព្រោះធម្មតាស៊ុបគេនៅគេធ្វើស៊ុបឲ្យគេកិនយកទឹកអ៊ីតហូបណាព្រោះយើងអ៊ីតស៊ុបទាំងបន្លែទាំងល្ពៅទាំងលហុងទាំងសាច់ទាំងដុំឲ្យវាអ៊ីតទៅវាថាប្លែកមែនប៉ុន្តែឆ្ងាញ់ខ្លះឲ្យយើងស្ងោឲ្យយើងធ្វើឲ្យយើងធ្វើឲ្យទាំងយកទៅចង្ឈើខ្ញុំយកទៅចង្ឈើទៅទាំងកន្លែងធុងធំឲ្យពួកឈើហ្នឹងតបពីឈើហ្នឹងគេអ៊ីតឡាញ់ស៊ីអីហ្នឹងពួកណាន់អីហ្នឹងគេនាំគ្នាអ៊ីតទេគេថាប្លែកមែនតើប៉ុន្តែឆ្ងាញ់បាទលោកពូខ្ញុំមានសំណួរពីរទៀតសំទោសសំណួរទី1តាមអ្វីដែលខ្ញុំដឹងពេលហ្នឹងអ្នកដែល sponsor ហ្នឹងមកក្រៅប្រទេសទី3ហ្នឹងមិនមែនតែមកសហរដ្ឋអាមេរិកទេមានទៅបារាំងកាណាដាអូស្ត្រាលីនិងបណ្ដាប្រទេសមួយចំនួនទៀតចុះពេលហ្នឹងធ្វើម៉េចបានកន្លែងលពូហ្នឹងភាគច្រើនហ្នឹងគឺគេ sponsor មកអាមេរិកគេអត់ sponsor ទៅបណ្ដាប្រទេសផ្សេងទៀតសំណួរទី1សំណួរទី2លពូបានដឹងទេថាតាំងលោកគ្រូ Viith និងលោកគ្រូ Derrick តើពេលដែលមានការ sponsor អ្នកភៀសខ្លួនខ្មែរយើងនឹងមកប្រទេសទី3ហ្នឹងពីពេលហ្នឹងប្រហែលជាអាច estimate បានទេប្រហែលជាមនុស្សប្រមាណគ្រួសារប្រមាណអ្នកទៅចាក់ចេញពីជំរំហ្នឹងបាទសូមជឿមិនបានគេមិនមកតែអាមេរិកមកមនុស្សយើងគេឲ្យឈ្មោះយើង you know ណាចង់មកបារាំងដាក់ដំងមកបារាំងសេសបតមក embassy មកបារាំងណាចង់ទៅកាណាដាសេសបតទៅកាណាដា embassy ទៅកាណាដាចឹងណាចង់មកអាមេរិកសេសបតមកអាមេរិកសុំពួកអាមេរិកមកអាមេរិកហ្នឹងគេរៀបចំ case ឲ្យយើងចឹងណាគេរៀបចំ case ឲ្យគេដឹងយើងក្នុងសបតហ្នឹងយើងដាក់យើងនៅណាគេទៅរកយើងគេមានមនុស្សទៅរកយើងyou know ហើយនៅក្នុងនេះគេមានផែនការគេនៅអាមេរិកវាយកច្រើនជាងគេអញ្ចឹងទៅ you know ចំនួនថាមកប្រមាណអីប្រមាណខ្ញុំក៏មិនសូវដឹងអីច្បាស់លាស់អញ្ចឹងដែរប៉ុន្តែការពីចំនួនខ្ញុំនឹងមកច្រើនណា you know រាប់រយ 100,000 people you know I would say at least 500,000 people you know it's not millions ការពីចំនួនខ្ញុំនឹងគឺច្រើនមែនតើ approve ច្រើនមែនតើម្នាក់ចូលតកទុយគ្នា you know ឡើងវិលមុខ you know ហើយដឹកម្ដងសិតទាំងកប៉ាហោះអញ្ចឹងមកទឹកចេញមកទឹកចេញគណាមកទឹកចេញពីរដងអីនោះហ្នឹងហើយហ្នឹងហើយពីចំនួនច្បាស់លាស់ខ្ញុំ you know ចូលទៅមើល refugee Cambodian refugee Google ហ្នឹងគឺចេញគេមានញ៉ាំតាមខ្ញុំមើលមិនអត់ប៉ុន្តែខ្ញុំមាន organization មួយគេហៅ IOM Immigration Organization something you know កន្លែងហ្នឹងគេសម្រាប់ you know ពួកឈ្មោះខ្ញុំមាននៅក្នុងហ្នឹងព្រោះយើងជា refugee ហើយប៉ុន្តែយើងជាអ្នកជំនួយការរបស់គេយ៉ាងហ្នឹងហើយខ្ញុំតាមមើលយ៉ាងអន់ណាស់ក៏កន្លះលាននេះបាទសូមចលលោកគ្រូ Derrick មានអីចង់បន្ថែមទៅមុនខ្ញុំទៅមុនអូខេ it's okay you know ខ្ញុំមិនដឹងចំនួនដែរប៉ុន្តែតែថាខ្ញុំមកអាមេរិកហ្នឹងខ្ញុំមើលទៅដូចចិត្តកន្លះកប៉ាល់ហោះដែរសិតខ្មែរហើយច្រើនដែរនិយាយសិតខ្មែរខ្ញុំចាំបានហើយដល់ពេលនេះទៅភាគច្រើនដែលថាគេសួរយើងដែរថាចង់ទៅប្រទេសណាប៉ុន្តែ
ba nhưng còn đăng thà còn miền Phu còn mà chẳng tao còn trong màu mà chẳng tao còn ao của embassy đang rò Phu còn ram rò khơi dù đài rò khơi tới bằng cái chỉ sponsor mà đó là Rhode Island East Coast bàn tay màu nó tình trạng tây chẳng hạn thà còn màu lên phụ mạ còn màu cái Long Beach này tới còn đăng thà ô mà nó cái này snow chieng về sau miền snow như này Kim organization smooth IOM nâng row out hai nâng church Catholic Relief Service nâng của church nâng cái row out bùa JVA embassy nâng có chấm nuôi chân pi bộ church nâng đại bộ Catholic Relief Service nâng cái chân lui out á cái chân lui out dương thưa chia Moderator năng ai nên bữa năng chia Moderator để vô mai dương mau pi mau làm những Moderator để men chia cái miền policy ấy chẳng men phần ta American miền tập policy năng phần ta miền là na tới vô máu ọt đấy American cái miền chẳng man chân chỉ Moderator chân chỉ ấy chẳng đam bay chân lui chân ấy tới vô chun pick luôn máu nên năng chia Moderator để mình men chia policy American vì miền men phần ta vì chia Moderator chui vô Refugee màu slide này dùng là cũ quên cho cô trong vol khiếm khóc nghĩa là cũ khóc cái lực của Patrick Cao vol khiếm này chỉ nên coi như máu cái sủng thiết cho cái trên máu cái màu group tới mà riêng nơi Chonburi cái house cycle cái miền cycle mùi sẽ ra group mùi màu mà group nó máu cái riêng cái rưỡi bàn trên tới bàn group cao màu tiền anh em giống đấy trong màu cao những gì group trong cái house cycle 56 màu đi sợ màu group của nhóm tràn đấy cứ nó Chonburi việc bánh sợ là phụ cycle nhiều màu hai cái trên máu cứ tôi tam nữa anh tràn đấy và tam nhưng mới và hai chừng mà thôi cô sai cycle nhóm cái house cycle 56 rồi vì đương tầm na chôn cái cuốn đời tha kèm vật dấu á American việc liệt cho họ dấu miên tây tiết thì trong mà ta rồi strong dấu cái đó strong dấu phần cái để chuột tè tạo chuột tè việc dấu tiền phần kèm việc dấu tây xây việc dấu ở trong ưu tiên ta phải ráng liệt kèm việc dấu lên noแต่bà kèm liệt tây xây anh từ bà nè việc là o những tiếp việc dấu bậc cái đấy còn mình thấy bao dân thôi tết của biết cái bản răng của sở ly Canada ấy mà chui sai xong rồi chuẩn bị con này America đấy cái ở kia thì vô vào kia nó việc vô đấy no việc thôi dừng trong mình học lại khóa nó như mới trở lại còn là trong ngon mà chỉ đuối nó đơn giản mấy cái thôi mấy mà đánh và đơn thà là biết ba bà kém cứ nặng của kia dừng mà nó cái dương muốn cái thời dương thời tại luôn anh thời dương trong tới na cái mình chỉ là nhiều dương thì sai con nhưng bộ xử na cái đây dương trong tới na dương đặt mong tới lại nắng hay lại nắng cái màu cái slot á cái miền là available slot cái màu và đang là cái thà pin nó cái vô một đôi cua xa chứ cái năng cái mưa không là mong cái nó dương đặt sẽ bỏ tới ô dương ban mà đôi cô xa hỏi lên những cái Canada cái thời ca mà rối những cái màu nâng màu chẳng tự và đôi khi tha trong vậy là việc tra thì tiền là tế việc vô rồi nhà kem việc vô nơi là miền chẳng mà thả lấy dương miền bong Phoun nơi mà địch nhưng muốn bố dương trong từ Brang từ trong từ Brang nó khơi mấy tới trong màu địch lạ những American nó vô mau chẳng ở đây dương miền bong Phoun miền sponsor ấyแต่bây giờ ở cái đào rồi ở cái mình vô dương tê vận tải bây giờ miền sponsor rồi con ai miền sponsor ấy nó bị vô mau hay đang ngay bên trong vậy ta bật lệ trong được trong mau American nhá thì test lệ dương ở miền này sao hả bà test xây từ tuổi còn vận tải bà kia đấy chơi bị trai trong vậy dân cao rồi bây ở đây cứ việc thưa ấy phải cho việc tới chân mà hay bà sơn địa ban cho chân mau nẹm đôi lực của mình xa chân cứ để làm thang cứ giúp làm gì mà may không có sẽ thay lúc nào may không bà tam bất nhung trong gì chứ nhung trong đẹp
ខ្មែរយើងខ្ញុំមើលទៅដូចជាអត់មានអមែនពិតប៉ុន្តែវាអត់ដូចមើលចឹងខ្ញុំឃើញថាវាអត់មានอะไร grateful អាការ grateful យើងចង់និយាយថាដឹងគុណណា you know ហើយពួកអ្នកដែលគេទៅធ្វើការពួក immigration officer case workers អីស្អីហ្នឹងគេមានប្រាក់ខែគេអីមែនប៉ុន្តែពួកហ្នឹងខំប្រឹងណាជួយសម្បើមកមិនបានជាកើតជាអញ្ចឹងមកហើយខ្ញុំមើលទៅខ្មែរយើងដូចអត់មានណាមានចិត្តមួយថាដឹងគុណអរគុណគេមកអីជាងអត់ឃើញមានណា you know អត់មានចិត្តចឹងអត់មានឃើញមានហ្មងខ្ញុំមើលទៅ you know ភាគច្រើនថាភាគច្រើនថាទាំងអស់ហ្មង you know ខ្ញុំជាឆ្ងល់ដែរថាងាប់ហើយអត់មានឃើញណាមក you know at least គាត់ណា you know ចប់អីរួចអស់ហើយយើង you know មកសុំអរគុណនេះយើងចេះចុះទៅគ្នាមានដូចថាមិនមែនជាចង់បានអរគុណនេះទេថាយើង you know Gratitude ហ្នឹងហើយ gratitude ខ្ញុំមើលទៅអត់មាន you know ខ្ញុំជាឆ្ងល់ដែរ បើចំពោះខ្ញុំវិញខ្ញុំចង់រកតែថាអ្នកជួយខ្ញុំចង់អរគុណដោយ sponsor ខ្ញុំអីហ្នឹងខ្ញុំបែកមកទៅជា30ឆ្នាំហើយខ្ញុំទៅរកទៅអីវិញប៉ុន្តែរកអត់ឃើញហើយមួយទៀតខ្ញុំចង់ទៅស្រុកខ្មែរខ្ញុំបានទៅដែរកន្លែងភ្នំខែដាងក៏អីទៅចង់ទៅរកពួកហ្នឹងថាតើវាដល់ឋានៈណាហើយមិនអាចប៉ុន្តែអាហ្នឹងចំពោះខ្ញុំឯងខ្ញុំ very grateful that whoever take me through the journey to be where I am today. I'm very thankful to them. And whoever got a program of this Khmer down, it's very ភាគច្រើនមកដល់អាមេរិកហើយហ្នឹងតាមខ្ញុំនេះថាគេจะពាក់លុយគាត់ទៀតតែគេថាថា you know ឲ្យគេគ្រប់គ្រាន់ទៀតខ្ញុំមើលយូរទៅខ្មែរយើងយ៉ាងណា លោកពូចំណុចនេះសំខាន់មែនទែនតកតងទៅនឹងgratitude នឹងចឹងហើយបានជាតាមពិតដោយមនុស្សទេលោកពូចំពោះខ្ញុំវិញខ្ញុំគិតថាដោយសារខ្ញុំគេហៅថា Chhay survivor from the genocide ហ្នឹងគឺទោះបីជាខ្ញុំអត់មានឋានៈបុណ្យស័ក្តិមានលុយកាក់ច្រើនគឺខ្ញុំតែងតែលះបង់ពេលវេលាចុងសប្តាហ៍អ្វីដែលខ្ញុំអាចធ្វើបានតាំងពីនៅស្រុកខ្មែរគឺខ្ញុំព្យាយាម pay back ទៅ my society ទៅសង្គមរបស់ខ្ញុំវិញចឹងខ្ញុំធ្វើមករហូតហើយនៅស្រុកខ្មែរហ្នឹងទោះបីខ្ញុំរវល់ការងារខ្ញុំរវល់រៀនតប៉ុន្តែខ្ញុំនាំគ្រួសារនាំមិត្តភ័ក្តិបន្តធ្វើដើម្បីយើងចូលរួមដើម្បីដែលអាចជួយបានព្រោះយើងគិតថាយើងទឹកដោះម្ដាយថ្លៃដែលអាចបានរស់ជីវិតបានហើយក្មេងរាប់រយនាក់ដែលកើតនៅសម័យហ្នឹងដែរបានស្លាប់ហើយខ្ញុំធ្វើបាក់ទៅហើយសុំបន្តតិចទៀតលោកពូបាទហើយដល់ពេលខ្ញុំមកអាមេរិកហ្នឹងក៏ខ្ញុំគិតថាខ្ញុំអរគុណអាមេរិកដែលបានផ្ដល់ឱកាសឲ្យគ្រួសារខ្ញុំផ្ដល់ឱកាសឲ្យខ្ញុំទាំងគ្រួសារសកលក្រោយនេះមកបានរស់នៅទឹកដីអាមេរិកទៀតអញ្ចឹងបានខ្ញុំគិតថាខ្ញុំគួរមកខ្ញុំឃើញមានអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំធ្វើអញ្ចឹងហើយបានខ្ញុំបាននឹងកំពុងបន្តធ្វើការងារស្ម័គ្រចិត្តហើយគៀងគងអ្នកដែលមានទឹកចិត្តដូចជាលោកគ្រូ Viith លោកគ្រូ Derrick Kerry អីហ្នឹងដើម្បីរួមគ្នា pay back ទៅ community របស់យើងព្រោះយើងអត់មានលុយកាក់យើងអត់មានឋានៈបុណ្យស័ក្តិប៉ុន្តែយើងអាចធ្វើអីដើម្បីចូលរួមទៅតាមអ្វីដែលយើងអាចធ្វើបានអានេះចំពោះទឹកចិត្តពួកយើងអ្វីដែលយើងឃើញក្នុងកម្មវិធីនេះយើងអាចមានថ្ងៃនេះក៏ដោយសារទឹកចិត្តយើងសិតតែម្នាក់ស្ដាប់ចំណាយពេលវេលាគួរតែស្មើគួរតែសម្រាកគួរតែ enjoy with the TV ឬក៏ធ្វើអីផ្សេងប៉ុន្តែដោយសារទឹកចិត្តចង់ធ្វើអ្វីដើម្បី pay back ទៅ community ទៅ society វិញបានយើងបាននឹងកំពុងបន្តធ្វើហ្នឹងអញ្ចឹងបានថាវាមិនមែនទាំងអស់ទេវាដោយមនុស្សហើយយើងកំពុងតែ inspire the spirit of pay back ក៏ដូចជា unity ហ្នឹងទៅបន្តទៀតយើងសង្ឃឹមថាយើងនឹងអាចពួកគាត់នឹងអាចចូលរួមកាន់តែច្រើនឡើងខ្ញុំ you know វាយើងមកដល់រស់នៅស្រុកគេហ្នឹងវា30-40ឆ្នាំរួចទៅហើយមិនអញ្ចឹងយើងរៀនរបៀបរបបអីគេហ្នឹងរួចអស់ទៅហើយថាយើងមកដល់មុនដំបូងអីចឹងថាយើងរៀនមិនដឹងអីចឹង you know ហើយវានេះតាមយើងមិនមែនថាទាំងអស់ទេប៉ុន្តែវាភាគច្រើនចរិតខ្មែរយើងគឺច្រើនចឹងឯងភាគច្រើន you know កាលណាបានរួចខ្លួនហើយគេហៅថាអត់មាននឹកឃើញថាយើងសំណាងខ្ពស់you know ដែលមិនថាសំណាងអីទេគេថាយើងមានតែគេហៅថាមានស្អីមួយខ្ពស់ហើយបានមកដល់ផុតពីស្រុកខ្មែរពីឋាននរកនឹងមកដល់ណែyou know
ហើយយើងត្រូវគិតគូរថាគិតគូរទៅគ្នាផងទៅអាអ្នកដែលគ្នានៅអីណោះហើយឬក៏អ្នកគ្នាអត់ស្គាល់អីនឹងខ្ញុំមើលទៅវាភាគខ្មែរយើងភាគច្រើនវាអត់មានបើសិនជាគេធ្វើស្អីហ្នឹងភាគច្រើនហ្នឹងគឺyou know បើសិនជាអត់មាន attach ជាមួយនឹងគេហៅថាបើខ្ញុំធ្វើអីទៅតែខ្ញុំបានអីមកវិញមិនអញ្ចឹងភាគច្រើនវាទើបតែបានអីមកវិញវាអត់មានថាធ្វើដោយធ្វើហើយអត់ចង់បានអីទេ you know អត់ចង់បានអីពីអ្នកឯងទេប៉ុន្តែយើងនឹងបានមកអីមកវិញមិនខានទេបានច្រើនជាងឲ្យយើងទៅធ្វើនឹងទៀតថ្ងៃណាមួយវាត្រូវតែអញ្ចឹងព្រោះអានឹងជាច្បាប់ធម្មជាតិប៉ុន្តែភាគច្រើនខ្ញុំថាខ្មែរយើងក៏អត់យល់អញ្ចឹងណាគាត់អត់យល់បើខ្លះយល់ហើយក៏គាត់ធ្វើមិនយល់ក៏គាត់មិនដឹងគាត់ធ្វើលឺអីចឹងទៅបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងនៅតែគេហៅថាមាន optimistic យើងនៅតែមានសុតិនិយមនឹងខ្មែរយើងនឹងរួមគ្នាគិតរួមគ្នាគូរួមគ្នាធ្វើហើយយើងនឹងភ័យបាក់ទៅសង្គមជាតិក៏ដូចជាយើងរស់នៅសហរដ្ឋអាមេរិកយើងភ័យបាក់នៅសង្គមជាតិសហរដ្ឋអាមេរិកហើយយើងភ័យបាក់ទៅសង្គមជាតិស្រុកកំណើតយើងផងដែរយើងនៅតែមានជំនឿជឿចិត្តអញ្ចឹងហើយលពូឲ្យចុងក្រោយលពូអាចជួយ provide a few point for take away for this chapter 9 19បាទជាង chapter 19នេះវាអានឹងជាផ្ដើមមិនមែនថាជាផ្ដើមជីវិតរបស់ខ្ញុំទេយ៉ាងជាថាចឹងក៏បានដែរប៉ុន្តែជាផ្ដើមជីវិតរបស់ជីវិតខ្មែរជនភៀសខ្លួនរាប់ម៉ឺនរាប់សែននាក់ព្រោះវាសំខាន់គឺដោយថាសូម្បីតែគេមានជាគម្រោងអីអញ្ចឹងមកជួយជនភៀសខ្លួនខ្មែរលាវអីមែនប៉ុន្តែបើសិនជាគ្មានអ្នកអរែងគេហៅថាអ្នកបកប្រែ 4-5 អ្នកហ្នឹងដែលអាចធ្វើកើតហ្នឹងក៏ត្រូវមានការពិបាកច្រើនមែនតើព្រោះអីភាគច្រើនចឹងបានថាអ្នកដែលធ្វើការនៅហ្នឹងក៏ sacrifice មិនស្ទើរដែរចឹងជាពិសេសអ្នកដែលធ្វើការនៅហ្នឹងចាប់ពី 2-3 ឆ្នាំអ្នកខ្លះនៅរហូតដល់ 3-4 ឆ្នាំដល់80ปีឲ្យពួកហ្នឹងសិតតែ sacrifice ខែមានដំកតិជួយមានដំកតិជួយដូចខ្ញុំវាជួយបានខ្លះដែរប៉ុន្តែគាត់ថាមិនបានអីជាច្រើនធំដុំអីដូចគេដូចឯងទេព្រោះខ្ញុំមើលបានតែជាង1ឆ្នាំ actually តាំងពីខែដាងអីមករហូតដល់81 August 782ហ្នឹងខ្ញុំចេញគាត់អញ្ចឹងបានថា chapter នេះជា chapter មួយសំខាន់ថាដូចជា chapter មុនដែរគឺថាយើងកុំទាន់អស់សង្ឃឹមតស៊ូរហូតប៉ុន្តែគាត់ថាយើងត្រូវតែមានស្អី focus ខ្លួនឯងស្អីដែលចង់បានខ្លួនឯង focus ហើយយើងយើងដើរតម្រង់ទិសដៅទៅកន្លែងហ្នឹងតែម្ដងដូចជាអ្នកដែលមកអាមេរិកហ្នឹងគឺអ្នកហ្នឹងស្វាខំប្រឹងណាបើបានឃើញសម្បត្តិគាត់បានដឹងថាគាត់ស្វះស្វែងយ៉ាងណាគាត់នៅតែរក address embassy ហ្នឹងក៏ពិបាកដែរកាលហ្នឹងហើយគាត់សរសេរមកប្រាប់មកអីរៀបរាប់អស់ហើយមើលទៅគេថាអណោចអធមខ្លាំងមែនតើពេលហ្នឹងណាបើសិនអ្នកដែលគេធ្លាប់បានមកឃើញបានមកធ្លាប់ដឹងឮអីជា witness នឹងដឹងថាខ្មែរយើងពេលហ្នឹងគេថាស្អីក៏និយាយពេលហ្នឹងហើយគេថាហើយគេខ្លួនឯងអស់ហើយឲ្យគេដឹងឮអស់ហើយព្រោះថាចង់ជិតផុតមកពីហ្នឹងហើយគាត់ថា chapter ហ្នឹងជា chapter មួយសំខាន់ដែរថាបើសិនជាយើងចង់បានស្អីមួយយើងត្រូវតែតាំងចិត្តខ្លួនឯងថាយើងធ្វើកើតហើយយើងនឹង focus ខំប្រឹងធ្វើរហូតដល់បានសម្រាប់ហើយឃើញពីអ្នកនេះមិនណយដែរទេDerrick and it's មានជាពិសេស
ជាពិសេសមីងដែលគាត់មានកូនណាគាត់មានកំពុងអោបសោបកូនមកគាត់អាយុប្រហែលជា30ឆ្នាំពេលហ្នឹង30ឆ្នាំ40ឆ្នាំហើយប្តីស្លាប់អស់ហើយមានតែកូនម្នាក់ពីរនាក់កំពុង you know ខ្ញុំកោតសរសើរពួកគាត់មែនតើ you know ចឹងបានថាហ្នឹងហើយយើងជួនជាថាក្មេងជំនាន់ក្រោយជួយមើលគាត់ផង you know គាត់អត់សូវចេះអង់គ្លេសអ្នកខ្លះកំហុសកំហែងឲ្យម៉ែឪចឹងណាខ្ញុំឃើញតបភ្នែកហើយ you know ជួយគាត់ផងមើលគាត់ផងចឹងដល់និយាយពីរឿងហ្នឹងដរាបនឹងហើយបានខ្ញុំដាក់ចិត្តដាក់កាយណាជួយលោកគ្រូសង្ហៈជួយសង្គមយើងប្រហាត់អង់គ្លេសហើយមួយទៀតហ្នឹងមិនតែទៅត្រឹមតែជួយអង់គ្លេសក៏ទេជួយបំពេញពណ៌មកពីចឹងគាត់ពឹងកូនពឹងចៅពឹងអ្នកចិត្តខាងអីទៅគេទៅជាច្រើនរវល់ហើយពីខ្លួនគេអញ្ចឹងទៅដល់ពេលខ្ញុំតែងតែប្រាប់គាត់តែពឹងអីគេហើយបើគេជួយអីអរគុណគេផងទៅកុំឲ្យមកពីមិនភាកច្រើនគេអត់មានចិត្តដែលថាបយលនឹងអង្គុយបយលយើងដែលអត់ចេះហើយយើងក៏ខំប្រឹងប្រែងមានអភិបដែលថាកក់ក្ដៅនឹងយើងត្រូវដាក់ចិត្តដាក់កាយ patient you know ត្រូវតែ you know បួគាត់ត្រូវការយើងណា you know ចឹងបាទលពូបាទជាបញ្ចប់លពូជាបញ្ចប់ណាខ្ញុំគាត់តែចង់ប៉ុណ្្នឹងឯងថា you know មួយយើងខ្មែរយើងមានតែ you know យ៉ាងច្រើនកន្លះលានអីប៉ុណ្្នឹងឯង you know យើងធ្វើអាចបានធ្វើបានច្រើនកុំគិតពីរឿង politics អីនឹងច្រើនពេកគិតពីរឿងជួយគ្នា you know ស្វាគមន៍សាមគ្គីគ្នាចងក្រងច្បាច់ធ្វើអីមួយធ្វើនឹងទៅ you know ឲ្យវាជុំគ្នាទៅ you know អញ្ចឹងហើយបានថាបានគេមើលអ្នកក្រៅគេមើលមកគេកោតសរសើរយើងផងដែរលពូ could you speak in English because I learned that this message is very powerful especially to yeah I can speak in English you know yeah you know as these you know Cambodian anywhere we went anywhere we go our blood is still Cambodian so it's best that we stick together, we help each other. Don't think about the political, you know, arena, you know, could be big, I mean, think about people who, you know, doesn't have the opportunity like us, you know. We're very, very fortunate group of people who have a chance to establish new life in new land like America. You know, 500,000 of people, Cambodian, we can do a lot of stuff to help out, you know, 17 or 16 million people in Cambodia. It's not because of the money, but because we come over here, we learn a lot about how to do stuff, how to do things, because right now, like we are 100 years ahead of people in Cambodia, you know, we kind of go in the future. So we go back to hope, you know, the unfortunate, especially, you know, the farmers in Cambodia, you know, the 70% of the, you know, population who still struggling, you know, it's only what, living under $3,000 a year, the per capita, that's not enough, you know. Want to be able to at least come to 6,000 to 10,000 a year, and it's doable, you know. For 500,000 people, we're here to hope out 17 or maybe not 17, maybe, you know, right now probably the 10 million or 9 million people that live under that, you know, 3,000, you know, we can hope out, you know, push up. Look at the example of Dr. Kut Ming Lee. You know, he's my admiration. You know, lately my tear was running unknowingly. You know, I saw his clips, you know, he himself carry a bag of rice on his shoulders and walk through the flood
to bring that rice to the people who need it. You know, he doesn't have to do all that, but that's how we in America should do. Even though we might not be able to walk in the flood, but hope out. The reason round of my Khmer rise is have been not gone to the scholarship of the girl. Now it go to the flood people. Not much, only a couple of ton of rice, but at least is I can do a couple of ton, and another people is just to relieve people in Cambodia, that to let them know that we care, we know and we care about our people. That's all I wanted to So I was impressed to see how, he doesn't have to do all that, but he would carry this sack of rice and he walked through the floods, and get into this house is shack, and only have a bed in front, and the lady was in front, and she just, it's just so touching, So I hope it's not too late to hope out. It's still flooding, a lot of flooding now. Yes. Well, I just want to say that it's also inspiring to see our leader to do hard work, and that didn't matter what title you are, you still serve. So that's me too. When I see that footage, it's very inspiring to see that. And I just want to say that those of you out there, please get your book, Khmer Rise, because the reason why is this: any proceed from the book will go towards the flood victim in Cambodia. Not only that, it goes towards the education of those scholarships that want to further their education. So that one book will save a lot of lives. And not only that, when you get this book, when you read it, you will know your history. Remember, no history is no culture. So know your culture through this. This is why our Khmer, many families here in the United States. So by reading this book, you also help knowing who you are. And not only that, the proceeds will help tremendously those people in our motherland. So once again, thank you for watching our program. And thank you very much, Mr. Gao, for sharing this story. Yes, and the last word is that, yes, the Cambodian version is in the progress. It's already done, translating on by you truly, but now I needed people who very good. I try to contact this monk in some place. He's very good. I know he's teaching Khmer. I like him to be to help out on my book. I think he can, because I know he's very good at it. His camera Genocide is superb. I don't know his name. He's very famous. I don't think he have the time, but hopefully that I have somebody to help out, put in the context that when people read it, touch their life, because it's very important. Well, speak on it. The universe will provide for you. It's provide for you all these years. It will continue to provide for you. So yes, speak on it. Yes. ជាថ្មីម្ដងទៀតសូមអរគុណសម្រាប់ក្រុមអ្នកអានទាំងអស់គ្នាសូមអរគុណលោកពូ Patrick កែវសូមអរគុណអ្នកទស្សនាកម្មវិធីរបស់យើងសូមអរគុណលោកយាយលោកតាពុកម៉ែពូមីងបងប្អូនដែលតែតាមដាននិងគ្រប់គ្រងកម្មវិធីរបស់យើងអញ្ចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមជូនពរឲ្យសុខភាពល្អសុវត្ថិភាពនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារបាទហើយជួបគ្នានៅកម្មវិធីក្រោយទៀតបាទសូមអរគុណសូមជម្រាបលា Hello.